Desa. រយៈកាលនៃសម័យរុងរឿងព្រះរាជាណាចក្រកម្ពុជាបានលាតសន្ធឹងពីសមុទ្រចិនដល់ទន្លេមេណាមកាលនោះដែនដីកូសាំងស៊ីនឬកម្ពុជាក្រោមរួមនឹងខេត្តទាំងឡាយនៅភាគកណ្ដាលនិងភាគខាងត្បូងនៃប្រទេសឡាវហើយស្ទើរតែទាំងអស់នៃដែនដីប្រទេសថៃសព្វថ្ងៃគឺជាអតីតដែនដីរបស់ខ្មែរទាំងអស់ហើយក្នុងរយៈកាលដ៏យូរលង់មកហើយនោះមានពេលខ្លះខ្មែរក៏បានកាន់កាប់ជ្រួយម៉ាឡេស៊ីនិងប្រទេសភូមាផងដែរ តាំងពីចរន្តសតវត្សមកហើយពិសេសពីសតវត្សទី13រហូតដល់សតវត្សទី18និងដល់19នៃគ្រិស្តសករាជទឹកដីប្រទេសកម្ពុជាកាន់តែរួញតូចទៅតូចទៅបន្តិចម្ដងបន្តិចម្ដងដោយសារសត្រូវទាំងឆ្វេងទាំងស្ដាំគឺថៃនិងវៀតណាមដែលមានបំណងយកទន្លេមេគង្គជាព្រំដែនរួមរបស់គេដោយមានអន្តរាគមន៍របស់ប្រទេសបារាំងតាមការស្នើសុំរបស់ព្រះរាជាខ្មែរ ប្រទេសជិតខាងរបស់កម្ពុជាបានព្រមចុះសន្ធិសញ្ញាព្រមព្រៀងបីជាសំខាន់គឺសន្ធិសញ្ញាឆ្នាំ 1863 សន្ធិសញ្ញាឆ្នាំ 1904 និងសន្ធិសញ្ញាឆ្នាំ 1907 ដែលជួយឲ្យប្រទេសខ្មែរនៅគង់វង្សស្ថិតស្ថេរដោយរក្សាបាននូវវត្តមាននយោបាយរបស់ខ្លួនហើយអាចកាន់កាប់ទឹកដីខ្លះរបស់ខ្លួនដែលនៅសល់ដែលខ្មែរធ្លាប់កាន់កាប់តាំងពីសតវត្សទី18 មក ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋខ្មែរច្រើនលានអ្នកត្រូវបានកាត់ផ្ដាច់ឬបំបែកឲ្យទៅរស់នៅក្រោមការត្រួតត្រារបស់រដ្ឋាភិបាលបរទេសនៅលើទឹកដីកំណើតរបស់ខ្លួនស្ថិតនៅចំកណ្ដាលប្រទេសអាស៊ីនៃខ្យល់រដូវប្រទេសកម្ពុជាឬស្រុកខ្មែរមានផ្ទៃក្រឡាប្រមាណ 183,000 គីឡូម៉ែត្រក្រឡាហើយមានព្រំប្រទល់ដែនជាប់នឹងប្រទេសថៃប្រទេសឡាវប្រទេសវៀតណាមនិងឈូងសមុទ្រសៀម លក្ខណៈភូមិសាស្ត្ររបស់ស្រុកខ្មែរអាចចែកចេញជាពីរតំបន់ដែលពីគ្នាគឺតំបន់ខ្ពង់រាបស្ថិតនៅភាគខាងជើងភាគឦសាននិងភាគនិរតីនៃប្រទេសចំណែកខាងតំបន់វាលទំនាបវិញគឺស្ថិតតាមបាតខ្ទះភាគកណ្ដាលតំបន់បឹងបួវាលទំនាបទន្លេមេគង្គនិងតំបន់មាត់សមុទ្រមួយភាគធំនៃផ្ទៃប្រទេសត្រូវគ្របដណ្ដប់ទៅដោយសម្បត្តិធម្មជាតិព្រៃឈើហើយតំបន់ដីខ្ពស់គឺខ្ពង់រាប ហាក់មានលក្ខណៈជាខ្សែក្រវាត់ធម្មជាតិដែលហុំព័ទ្ធវាលទំនាបរបស់ប្រទេសខ្មែរទាំងមូលនៅភាគនិរតីនៃប្រទេសមានភ្នំធំហើយខ្ពស់ចោតដូចជាជួរភ្នំក្រវាញជាដើមដែលលាតសន្ធឹងដល់មាត់សមុទ្រហើយមានកម្ពស់ពី 1,000 ម៉ែត្ររហូតដល់1,744ម៉ែត្រនៅភ្នំសង្កោះនៅភាគខាងជើងមានជួរភ្នំដងរែកដែលខណ្ឌដែនប្រទេសកម្ពុជានិងប្រទេសថៃហើយជួរភ្នំនេះជាប់ទៅនឹងភ្នំដែក ដែលជាភ្នំសម្បូរដោយរ៉ែលោហៈធាតុដែលបុព្វបុរសដូនតាខ្មែរធ្លាប់ដឹកយកមកប្រើប្រាស់ហើយដឹកជញ្ជូនតាមផ្លូវទឹកគឺស្ទឹងមួយដែលអាចប្រើប្រាស់បានរយៈពេល 8 ខែក្នុងមួយឆ្នាំស្ទឹងនេះហូរចាក់ចូលមកក្នុងបឹងទន្លេសាបដោយឆ្លងតំបន់ភ្នំគូលែនជាតំបន់មួយដែលព្រះបាទជ័យវរ្ម័នទី 2 ធ្លាប់បានរៀបចំកសាងជារាជធានីមួយរយៈនៅដើមសតវត្សរ៍ទី 9 នៃគ្រិស្តសករាជផងនៅភូមិភាគឦសាននៃប្រទេស គឺនៅក្នុងខេត្តក្រចេះខេត្តស្ទឹងត្រែងខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីជាតំបន់ដែលសម្បូរទៅដោយខ្ពង់រាបដែលមានធាតុកសិកម្មសិលាថ្មក្រានីតនិងថ្មបបុសដែលមានដើមកំណើតមកពីកំអែភ្នំភ្លើងក្នុងសម័យអតីតកាលដ៏យូរហើយកន្លែងខ្លះមានកម្ពស់រហូតដល់ 1,000 ម៉ែត្រពិសេសគឺតំបន់ដែលមានព្រំដែនប្រសព្វគ្នារវាងប្រទេសទាំងបីគឺកម្ពុជាឡាវនិងវៀតណាម ហើយទន្លេសំខាន់សំខាន់3ដែលហូរពីខ្ពង់រាបខាងលើនេះឈ្មោះទៅទិសខាងលិចគឺហូរភ្ជាប់ទៅនឹងទន្លេទាំងបីនោះគឺទន្លេសេកុងសេសាននិងទន្លេស្រែពកភាគកណ្ដាលនៃប្រទេសកម្ពុជាជាតំបន់បាតខ្ទះដែលសម្បូរទៅដោយដីល្បាប់មានជីជាតិហើយនឹងមានភ្នំខ្លះដែរតែស្ថិតនៅដាច់ៗពីគ្នាគឺជាតំបន់ដែលដីសម្បូរទៅដោយជីជាតិជាងគេបំផុតនៅក្នុងជ្រោយឥណ្ឌូចិននេះជាហេតុទាក់ទាញប្រជាពលរដ្ឋឲ្យមករស់នៅកោះកកក្នុងតំបន់
ទីនផលប្រយោជន៍ពីវាលទំនាបមានជីជាតិផលប្រយោជន៍ពីបឹងស្ទឹងទន្លេទាំងឡាយនៃភូមិភាគនោះបឹងទន្លេសាបគឺជាបឹងមួយដែលធំជាងគេបង្អស់នៅប្រទេសកម្ពុជានៅរដូវវស្សាបឹងនេះមានមាត់ដោយរហូតដល់ទៅ160គីឡូម៉ែត្រនិងទទឹង36គីឡូម៉ែត្រ
នៅរដូវប្រាំងខែមីនាដេសាបឹងនេះមានក្រឡាផ្ទៃប្រមាណ3000គីឡូម៉ែត្រក្រឡាគេអាចចែកបឹងនេះជាពីរផ្នែកគឺបឹងធំស្ថិតនៅភាគខាងលិចបឹងតូចវាលភក់តំបន់កោះដបស្ថិតនៅភាគខាងកើតនៅពេលទឹកទន្លេមេគង្គឡើងខ្ពស់ទឹកបឹងទន្លេសាបនេះមានជម្រៅរហូតដល់ជាង10ម៉ែត្រហើយបែកវាលលិចគ្របដណ្ដប់លើព្រៃមាត់បឹងទាំងអស់ដែលនៅជុំវិញទន្លេសាបនោះ ទន្លេមេគង្គដែលមានប្រភពចេញមកពីតំបន់ទីបេគឺជាទន្លេធំតែមួយគត់ដែលហូរកាត់ប្រទេសកម្ពុជាពីព្រំដែនខាងជើងទៅព្រំដែនខាងត្បូងត្រង់ល្បាក់ខោនគឺត្រង់ព្រំប្រទល់ដែនរវាងប្រទេសឡាវនិងកម្ពុជាទឹកទន្លេមេគង្គត្រូវហូរមកជួបនឹងរបាំងថ្មខ្ពស់ដូចជាទំនប់ចោតត្រេងដែលធ្វើឲ្យទន្លេមេគង្គត្រង់ល្បាក់ខោននេះក្លាយជាអាងទឹកដ៏ធំសម្បើមដែលមានជម្រៅរហូតដល់ជាង20ម៉ែត្រហើយហូរធ្លាក់ចុះយ៉ាងខ្លាំងមក
ដែនដីទន្លេជាច្រើនខ្លះមានទទឹងរហូតដល់ជាង2គីឡូម៉ែត្រហូរប្រសពគ្នាចាក់ទៅត្រង់ដែនដីសណ្ដជន្លេមេគង្គដែលមានទំហំប្រមាណ 6 គីឡូម៉ែត្រពិសេសគឺត្រង់ដែនដីដែលបារាំងហៅថាកូសាំងស៊ីនហើយធ្វើឲ្យតំបន់នេះក្លាយជាតំបន់មានជីជាតិបំផុតរបស់ជនជាតិខ្មែរបច្ចុប្បន្ននេះដែនដីកូសាំងស៊ីនគឺដែនដីកម្ពុជាក្រោមដ៏មានជីជាតិរបស់ខ្មែរបានក្លាយទៅជារបស់វៀតណាមទៅហើយ ចំណែកវាលទំនាបទន្លេមេគង្គវិញគឺជាតំបន់ដែលលាតសន្ធឹងពីខេត្តក្រចេះរហូតទៅដល់មាត់សមុទ្រផ្នែកខាងត្បូងនៅភ្នំពេញដែលជារាជធានីនៃព្រះរាជាណាចក្រកម្ពុជាដែលបានបង្កើតឡើងតាំងពីអំឡុងសតវត្សទី15នោះទន្លេមេគង្គត្រូវបែកចេញជា4ដែលគេនិយមហៅថាចតុមុខនៅត្រង់ចតុមុខនេះទន្លេមេគង្គត្រូវភ្ជាប់ទៅនឹងទន្លេសាបដែលបែកទៅទិសខាងជើងទន្លេធំនិងទន្លេបាសាក់ដែលហូរចាក់ទៅសមុទ្រ នៅរដូវប្រាំងខែផលគុណចែកគឺខែមីនាមេសាទឹកទន្លេមេគង្គត្រូវនឹងថ្កល់ហើយជួននេះទៅតាមពេលវេលារហូតដល់ខែវស្សារដូវភ្លៀងធ្លាក់ចាប់ផ្ដើមឡើងនៅខែកក្កដាទឹកទន្លេមេគង្គត្រូវឡើងផ្ទៃទន្លេមេគង្គក៏រីកធំម្ដងបន្តិចម្ដងបន្តិចឯទន្លេធំនិងទន្លេបាសាក់វិញទឹកក៏កាន់តែបន្ថែមល្បឿនឡើងជារៀងរាល់ថ្ងៃហូរត្របាញ់ចាក់ទៅសមុទ្រចំណែកខាងបឹងទន្លេសាបវិញពេលនោះបានក្លាយជាអាងស្ទុកទឹកយ៉ាងធំ រហូតលិចអស់តំបន់ទាំងឡាយដែលនៅជុំវិញទីនោះអស់រយៈពេលប្រាំខែក្នុងមួយឆ្នាំគឺមានរយៈកាលស្មើនឹងទឹកទន្លេមេគង្គឡើងដូច្នោះដែរនៅរដូវសម្រោះពិសេសគឺពេលដែលទឹកទន្លេសាបចាប់ផ្ដើមហូរវិលត្រឡប់ចេញមកវិញប្រជាពលរដ្ឋខ្មែរនៅគ្រប់ទិសទីរួមទាំងជនជាតិខ្មែរនៅទឹកដីកម្ពុជាក្រោមផងតែងតែប្រារព្ធធ្វើពិធីបុណ្យជាប្រពៃណីមួយគឺបុណ្យអុំទូកអកអំបុកសំពះព្រះខែ នាទីប្រវត្តិសាស្ត្រ លោកនាងអ្នកស្ដាប់ជាទីមេត្រីតើលោកនាងជ្រាបទេថាជនជាតិខ្មែរជាជនជាតិមួយបានរស់មុនគេបង្អស់នៅលើជ្រោយឥណ្ឌូចិនហើយថែមទាំងមានវប្បធម៌និងជំនឿរបស់ខ្លួនស្រាប់ទៅហើយមុនការទទួលឥទ្ធិពលឥណ្ឌាជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរសម័យបុរេប្រវត្តិនិងការទទួលឥទ្ធិពលឥណ្ឌាលើកទី1 ប្រជាពលរដ្ឋកម្ពុជាដែលសម្គាល់ឬហៅខ្លួនឯងថាជាជនជាតិខ្មែរនោះគឺជាមនុស្សមួយក្រុមក្នុងចំណោមពូជសាសន៍អូស្ត្រូអាស៊ីហើយដែលបានមកតាំងទីរស់នៅក្នុងតំបន់ឥណ្ឌូចិននេះតាំងពីសម័យយុគថ្មរំលីងគឺប្រមាណ 15 សតវត្សមុនគ្រិស្តសករាជហើយកសាខ្លះបញ្ជាក់ថាមានស្លាកស្នាមតាំងលំនៅនៅតំបន់នេះប្រមាណ 5000 ឆ្នាំមុនគ្រិស្តសករាជឯនោះក្រុមមនុស្សទាំងឡាយក្នុងអំបូរអូស្ត្រូអាស៊ីនេះ នៅមានរស់រានរហូតដល់សប្តាហ៍ថ្ងៃនៅប្រទេសភូមាភាគខាងក្រោមហើយនឹងនៅតាមជួរភ្នំអាណាមហើយលក្ខណៈកាត់ជាមួយធាតុម៉ុងហ្គោលគឺជាការកើតឡើងថ្មីៗខាងក្រោយក្នុងចំណោមជនជាតិឥណ្ឌូចិនគឺពួកមនុស្សរស់នៅត្រង់ចន្លោះប្រទេសចិននិងឥណ្ឌាប្រជាពលរដ្ឋខ្មែរជាជនជាតិចាស់ជាងគេដែលបានតាំងទីលំនៅនៅលើទឹកដីរបស់ខ្លួនសប្តាហ៍ថ្ងៃនេះគឺរហូតមកដល់សតវត្សទី13នៃគ្រិស្តសករាជ
ដែលទៀងដោយដែនដីសណ្ដមានជីជាតិវាលទំនាបនិងសមុទ្រផងព្រមដោយការរុញចរានរបស់ពួកម៉ុងហ្គូលីពីប្រទេសចិនមកផងទើបជនជាតិវៀតណាមជនជាតិថៃនិងភូមាបានលិចមុខមកនៅក្នុងតំបន់ឥណ្ឌូចិននេះដោយពួកនេះបានវាយរុញចរានជនជាតិខ្មែរនិងបងប្អូនរបស់ខ្លួនគឺជនជាតិមនឲ្យខ្ទាតពីតំបន់វាលទំនាបមេណាមនិងពីតំបន់វាលទំនាបទន្លេអារ៉ាវ៉ាត់តៃ នៅតាមស្ថានីយ៍បូរីប្រវត្តិនានារបស់ជនជាតិខ្មែរពីសម័យថ្មរំលីងនោះគេបានរកឃើញដូចជានៅស្ថានីយ៍មលូប្រេអន្លង់ផ្ដៅសំរោងសែននិងនៅលើខ្នងទួលឬខ្នងភ្នំតំបន់ដីក្រហមគឺមេមុតស្នួលនៅឧបករណ៍ផ្សេងៗជាច្រើនដែលធ្វើអំពីថ្មរំលីងប្រជាជនក្នុងសម័យនោះចេះធ្វើពូថៅកន្ត្រៃនិងកងដៃអំពីថ្មរំលីង គេចេះសូនដីឥដ្ឋធ្វើក្អមឆ្នាំងតុបតែងលម្អដោយក្បាច់រចនាជារង្វង់ក្បាច់ហៀនគូតខ្យងនិងចេះធ្វើក្រវិលសម្រាប់ពាក់ត្រចៀកថែមទៀតផងគេចេះនេសាទត្រីដោយស្នោដែលមានងៀងនិងស្ទួយត្រីដោយសន្ទួយដែលមានផ្លែធ្វើអំពីឆ្អឹងសត្វគេចេះផ្សាំងឬចិញ្ចឹមសត្វគូក្របីចិញ្ចឹមជ្រូកនិងដាំស្រូវផ្ទះរបស់គេសង់បន្តើតលើសសរខ្ពស់ពីដីដែលអាចការពារសត្វកណ្ដៀរឬសត្វសាហាវផ្សេងៗ ហើយនឹងការពារទឹកលិចនៅរដូវវស្សាក្នុងតំបន់ភៀកខាងកើតក្នុងការកាប់ឆ្ការព្រៃសបាតរៀនដីធ្វើចំការដើម្បីពង្រីកដំណាំកៅស៊ូនៅប្រទេសកម្ពុជាគេបានរកឃើញភូមិមូលជាភូមិសម័យបូរីប្រវត្តិដែលមានគ្រឹះនៅសល់ដែលយើងអាចមើលឃើញយ៉ាងច្បាស់ក្នុងចំណោមភូមិទាំងនោះភូមិមួយត្រូវគេបានរកឃើញនៅមេមុតដែលយើងអាចឃើញច្បាស់នៅកំពែងឬជញ្ជាំងក្រាស់ហើយខ្ពស់ធ្វើអំពីដីមានរាងជារង្វង់មូល ដែលមានវិជ្ជាមានខាងក្រៅរហូតដល់200ម៉ែត្រហើយមានផ្លូវចូលពីរភូមិមូលពីសម័យបូរីប្រវត្តិនេះការពារដោយគូទឹកសងខាងហើយគូទឹកឬរណ្ដៅនោះមានជម្រៅរហូតដល់600ម៉ែត្រនៅឡើយសប្តាហ៍ថ្ងៃនេះគេបានរកឃើញរួងជាងឬកន្លែងកាត់បំបែកថ្មនិងដុសថ្មរំលីងឬខាត់ថ្មដែលមានសំណល់វត្ថុផ្សេងៗយ៉ាងច្រើនសន្ធឹកធ្វើអំពីថ្មរំលីង ព្រមទាំងមានបំណែកចានឬក្រឡឬហើយម្យ៉ាងទៀតថាកលភាពយ៉ាងច្រើននៅទីនោះតាមការស្រាវជ្រាវថ្មីៗបន្ថែមទៀតដោយប្រើប្រព័ន្ធផ្កាយរណបថតពីលើអាកាសមកមន្ទីរពិសោធន៍ NASA នៃសហរដ្ឋអាមេរិកបានប្រកាសថាបានរកឃើញភូមិមូលសម័យបូរីប្រវត្តិយ៉ាងច្រើននៅតំបន់សៀមរាបអង្គរផងដែរជនជាតិខ្មែរនៅសម័យបូរីប្រវត្តិអនុវត្តជំនឿគោរពបុព្វបុរសដូនតាហើយធ្វើសក្ការៈបូជាអ្នកតាម្ចាស់ទឹកម្ចាស់ដី ជាទង្វើដែលអាចឲ្យយល់បានថានៅក្នុងប្រទេសមួយដែលទឹកនិងដីមិនអាចកាត់ផ្ដាច់ពីគ្នាបានហើយហាក់ដូចជាច្រឡូកលាយឡំភ្ជាប់គ្នាទៅនឹងមេឃក្នុងគំនិតចក្រវាឡដ៏អស្ចារ្យមួយសត្វនាគគឺជានិមិត្តរូបនៃកម្លាំងអតិទេពឬវត្ថុស័ក្តិសិទ្ធិវត្ថុទិព្វរបស់ជនជាតិខ្មែរជំនឿនេះគេបានឃើញកើតមានពីយូរយារណាស់មកហើយជាពិសេសមានរឿងរ៉ាវនាងនាគដែលតាក់ទងទៅនឹងរយៈកាលចាប់ផ្ដើមប្រវត្តិសាស្ត្រនៃប្រទេសកម្ព
ដែលមានជីវិតរស់រវើកក្នុងជីវភាពនៃជនជាតិខ្មែរហើយត្រូវបានប្រជាពលរដ្ឋខ្មែរគោរពបូជាយ៉ាងសកម្មហើយតំកល់ទុកថាគឺអ្នកតាម្ចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីដ៏មានគុណនេះហើយជាអ្នកថែរក្សាការពារជនជាតិខ្មែរនិងមាតុភូមិខ្មែរនេះឯង ទទួលអត្តពលឥណ្ឌាលើកទី1ក្នុងរងសតវត្សទី1នៃគ្រិស្តសករាជជនជាតិខ្មែរដែលតាំងពីយូរលង់ណាស់មកហើយធ្លាប់មានទំនាក់ទំនងជាមួយអ្នកដើរសមុទ្រជាតិឥណ្ឌាដែលភាគច្រើនជាអ្នកជំនួញនិងពួកព្រាហ្មណ៍ក៏បានទទួលអត្តពលជាបន្តបន្ទាប់ពីពួកឥណ្ឌាទាំងនោះគ្មានអ្វីគួរឲ្យសង្ស័យឡើយ វប្បធម៌និងសាសនានៃប្រទេសឥណ្ឌាបានក្លាយជាវប្បធម៌និងសាសនារបស់វណ្ណៈអ្នកដឹកនាំខ្មែរចំណែកប្រជាពលរដ្ឋសាមញ្ញទូទៅវិញរហូតមកដល់សប្តាហ៍នេះហើយនៅតែមានជំនឿទៅលើព្រលឹងដូនតាគោរពបូជាអារុក្ខអារក្សអ្នកតាម្ចាស់ទឹកម្ចាស់ដីដែលជាជំនឿដើមរបស់ខ្មែរដដែលទោះបីជាស្ថិតនៅក្រោមទង់ឬរូបភាពព្រះពុទ្ធសាសនាដែលនាំចូលពីឥណ្ឌាក៏ដោយ ម្យ៉ាងទៀតគឺដោយសារការទទួលឥទ្ធិពលឥណ្ឌាដែលមានភាសាសំស្ក្រឹតជាយាននេះហើយដែលបានជំរុញជនជាតិខ្មែរឲ្យចាប់ផ្ដើមសម័យប្រវត្តិសាស្ត្រជាតិរបស់ខ្លួននាដើមសតវត្សទី1នៃគ្រិស្តសករាជនេះការធ្វើដំណើរដែលកាន់តែរីកចម្រើនឡើងជាលំដាប់របស់ជនជាតិឥណ្ឌាមកកាន់តំបន់សវណ្ណភូមិនេះ
ដើមហេតុសំខាន់គឺការមកធ្វើជំនួញជួញដូរខាងសេដ្ឋកិច្ចពីដើមឡើយពួកឈ្មួញឥណ្ឌាទិញមាសពីតំបន់ស៊ីបេរីដែលពួកទូចរធ្វើដំណើរដល់រដ្ឋឆ្ងាយៗមកលក់ឲ្យដោយឆ្លងកាត់តំបន់បាក់ទ្រីយ៉ានប៉ុន្តែប្រហែលជា២សតវត្សមុនគ្រិស្តសករាជដោយមានការរំជើបរំជួលក្នុងចំណោមជនជាតិផ្សេងៗនៅភូមិភាគអាស៊ីកណ្ដាលបានធ្វើឲ្យផ្លូវនេះកាត់ផ្ដាច់ធ្វើគមនាគមន៍តទៅទៀតឡើងកើតក្រោយមកគឺក្នុងអំឡុងស
ចក្រភពរូម៉ាំងក្នុងនោះមានទាំងកាក់មាសដែលគេបានរំលាយហើយបោះពុំជារូបិយវត្ថុជាតិប្រាក់ដាក់ឲ្យប្រើប្រាស់ក្នុងចក្រភពរូម៉ាំងថែមទៀតផងក៏ប៉ុន្តែមិនយូរប៉ុន្មានព្រះចៅវេស្បាស៊ៀងដែលគ្រងរាជនៅចន្លោះឆ្នាំ 69 ចិត្ត9នៃគ្រិស្តសករាជនៃចក្រភពរូម៉ាំងបានចេញបញ្ញត្តិហាមឃាត់មិនឲ្យនាំមាសចេញដែលជាប្រការបង្ខំឲ្យឈ្មួញឥណ្ឌាស្វែងរកប្រភពទិញមាសពីទីកន្លែងផ្សេងទៀតទីបំផុតពួកនេះក៏បានធ្វើដំណើរបែរមកតំបន់សាវណ្ណភូមិនេះ ការធ្វើដំណើរស្វែងមករកមាសនៅជ្រោយសាវណ្ណភូមិនេះបានត្រូវសម្រួលដោយកត្តាជាច្រើនដូចជាការរីចម្រើនខាងផ្នែកនាវាចរសមុទ្រដោយពេលនោះគេអាចរកឃើញបច្ចេកទេសធ្វើសំពើធំធំមាំមាំដែលអាចផ្ទុកទំនិញនិងមនុស្សចំនួនរហូតដល់7រយនាក់ការរកឃើញភាពឆ្លាស់គ្នានៃខ្យល់រដូវដោយអ្នកបើកសំពើជំនឿជាតិក្រិកបានជំរុញឲ្យមានភាពទៀងទាត់ក្នុងការធ្វើដំណើរនិងយ៉ាងការស្វែងរកមាសនៅតំបន់សាវណ្ណភូមិនេះកាន់តែមានសន្ទុះកើនឡើង ម្យ៉ាងទៀតក្នុងពេលជាមួយគ្នានេះដែរព្រះពុទ្ធសាសនាក៏កាន់តែរីចម្រើនឡើងហើយសាសនានេះបានលុបបំបាត់ចោលប្រព័ន្ធវណ្ណៈក្នុងសង្គមដែលជាហេតុនាំឲ្យពួកឥណ្ឌាឈប់ខ្លាចបាត់ភាពបរិសុទ្ធក្នុងឈាមក្នុងពូជសាសន៍របស់ខ្លួនហើយធ្វើការតាក់ទងដោយទូលាយជាមួយជនបរទេសក្រោយមកពួកឈ្មួញឥណ្ឌាទាំងនោះបានមកបោះទីតាំងដោយបានបង្កើតជាហាងលក់ទំនិញឬសាខាគ្រឹះស្ថានជំនួញរបស់ខ្លួនក្នុងដែនដីសាវណ្ណភូមិហើយ
ដែលបានចេះឥទ្ធិពលយ៉ាងខ្លាំងទៅលើពួករដ្ឋវិស័យគឺជាជនជាតិម្ចាស់ស្រុកមិនត្រឹមតែប៉ុណ្ណោះទេដើម្បីពង្រឹងនិងពង្រីកឥទ្ធិពលរបស់ខ្លួនពួកនេះបានរឹតចំណងចងស្ពានមេត្រីរៀបចំអភិពិពាចម្រុះជាមួយពួករដ្ឋវិស័យម្ចាស់ស្រុកដើម្បីបង្កើតចំណងតាក់ទងជាគ្រួសារយ៉ាងជិតស្និទ្ធថែមទៀតផងជាក់ស្ដែងគឺអភិពិពាបែបនេះហើយ ដែលបានបង្កើតឡើងនៅសន្តតិវង្សដំបងបង្អស់របស់ព្រះរាជាណាចក្រកម្ពុជាយើងនេះនីតិប្រវត្តិសាស្ត្រ លោកនាងអ្នកស្ដាប់ជាទីមេត្រីប្រវត្តិសាស្ត្រស្ដីអំពីការកកើតសន្តតិវង្សខ្មែរដំបូងមានប្រភពមកពីអ្នកដំណើរជាជនជាតិចិនដែលបានមកដល់ដែនដីកោះនេះនាសម័យកាលនោះហើយបានកត់ត្រាទុកហើយដូច្នេះហើយបានជាឈ្មោះមនុស្សឬទីតាំងមានសូសៀងសម្លៀងចិនដូចជាព្រះរាជាខ្មែរទី1និងព្រះជាយារបស់ព្រះអង្គមានព្រះនាមថាព្រះបាទហ៊ុនទៀននិងព្រះនាងលីវយីហើយឈ្មោះនគរជានគរហ្វូណនឬជាឡាជាដើម នៅតាមដងទន្លេមេគង្គភាគខាងក្រោមនិងនៅក្នុងដែនដីសណ្ដនៃទន្លេនេះបានត្រូវពួកខ្មែរមួយក្រុមដែលមានជំនឿទៅលើសត្វនាគឬដែលជឿថាបុព្វបុរសដូនតារបស់ខ្លួនមានអម្បូរមកពីពូជនាគរស់នៅតាំងពីយូរលង់ណាស់មកហើយឯកសារចិនរបស់លោកកាំងថៃដែលបានមកទេសនានគរភ្នំនៅពាក់កណ្ដាលសតវត្សទី3នៃគ្រិស្តសករាជ មានជាជាតិឥណ្ឌាជាព្រាហ្មណ៍ឈ្មោះហ៊ុនទៀនបានធ្វើដំណើរពីប្រទេសឥណ្ឌាតាមកោះខាងត្បូងមកអាណាចក្រភ្នំហេតុដែលបណ្ដាលឲ្យព្រាហ្មណ៍ហ៊ុនទៀនធ្វើដំណើរមកកាន់នគរភ្នំនេះព្រោះយុគមួយព្រះបាទហ៊ុនទៀនបានយល់សប្តិឃើញថាទេវតាដែលបីបាច់ថែរក្សាព្រះអង្គបានធ្វើអំណោយធ្នូទឹកមួយដល់ព្រះអង្គហើយបញ្ជាឲ្យព្រះអង្គឡើងជាសំពៅដ៏ធំមួយលោកកាំងថៃក៏រៀបរាប់បន្តថាលុះព្រឹកឡើងព្រះអង្គក
ព្រះអង្គក៏ធ្វើដំណើរតាមសមុទ្រទៅកាន់អាណាចក្រភ្នំតាមការណែនាំរបស់ទេវតាក្នុងការយល់សប្តិនោះ
មកដល់នគរភ្នំព្រះអង្គបានពើប្រយុទ្ធជាមួយរាជនីនៃរដ្ឋនេះដែលលោកកាន់ថៃសរសេរថាមានព្រះនាមថាព្រះនាងលីវយីលោកបន្តថាព្រះនាងលីវយីបាននាំកម្លាំងទ័ពមកវាយលុកលើសំពើរបស់ព្រះបាទហ៊ុនទៀនមុនក៏ប៉ុន្តែដោយរាធិលោកភិបធ្នូទឹករបស់ព្រះបាទហ៊ុនទៀនព្រះអង្គក៏បានទទួលជ័យជំនះលើព្រះនាងលីវយីដែលជាម្ចាស់ស្រុកដោយព្រះអង្គបានបាញ់សំពើព្រះនាងឲ្យធ្លាយពីម្ខាងទៅម្ខាង នៅឃើញព្រះបាទហ៊ុនទៀនមានរិទ្ធខ្លាំងពូកែដូច្នោះព្រះនាងលីវយីក៏ព្រមចាញ់ព្រះអង្គហើយព្រះអង្គក៏បានរៀបអភិសេកព្រះនាងជាអគ្គមហេសីតាំងពីពេលនោះមកប្រភពមួយទៀតដែលរៀបរាប់ពីព្រឹត្តិការណ៍នេះដែរគឺសិលាចារឹកចាមនៅមីសឺនគ្រិស្តសករាជ 660 ដែលព្រះរាជាណាចក្រកម្ពុជាវិញបានហៅព្រះនាងស្ដេចនោះថាព្រះថោងនិងនាងនាគដែលបានបន្សល់ទុកនៅកេរដំណែលទំនៀមទម្លាប់ប្រពៃណីជាច្រើនឲ្យជីវភាពសង្គមខ្មែររហូតមកដល់សព្វថ្ងៃនេះដូច្នេះរួមសក្តិដីមកគឺព្រះបាទហ៊ុនទៀនឬកៅឌិនឬព្រះថោងនិងព្រះនាងលីវយីឬព្រះនាងសោមាកូនព្រះច័ន្ទឬនាងនាគនេះហើយ ដែលជាអ្នកបានកសាងឡើងនៅសន្តតិវង្សឬរាជវង្សខ្មែរជាដំបូងគេបង្អស់នោះម្យ៉ាងទៀតគឺពេលនោះហើយដែលព្រះថោងឬកៅឌិនឬហ៊ុនទៀនដែលជាជាតិឥណ្ឌាបាននាំមកនៅទំនៀមទម្លាប់ប្រពៃណីផ្សេងៗពីប្រទេសឥណ្ឌាមានសាសនាភាសាអ្នកប្រាជ្ញអក្សរសាស្ត្រច្បាប់ទម្លាប់ផ្សេងៗពិសេសគឺរបៀបរៀបចំឬកំណត់ដឹកនាំតាមបែបរាជាធិបតេយ្យមកបន្ថែមឲ្យឬបញ្ចូលគ្នានឹងអ្វីៗដែលសង្គមខ្មែរមានរួចទៅហើយ ដោយជាជំនឿលើព្រលឹងដូនតាគោរពមេបាអរិយអ្នកតានិងលទ្ធិមេដាធិបតីយកនីជាធំដែលជាហេតុធ្វើឲ្យសង្គមខ្មែរក្នុងសម័យនោះមានការរីចម្រើនយ៉ាងឆាប់រហ័សបំផុតចំពោះឈ្មោះនគរវិញគឺប្រហែលពីពេលនោះមកហើយដែលមានឈ្មោះថានគរភ្នំព្រោះតាមឯកសារចិនបាននិយាយច្បាស់ថាអធិរាជអាណាចក្រភ្នំមានឋានន្តរនាមថាគូឡុងគឺក្រុងដែលសព្វថ្ងៃមានន័យថាស្ដេចសោយរាជ ម្យ៉ាងទៀតតាមការនិយមរបស់ជនជាតិចិនដែលគេប្រើឈ្មោះឬពាក្យតែមួយសម្រាប់សម្គាល់ប្រទេសផងប្រជារាស្ត្រមួយផងរាជធានីផងឬក៏ឋានន្តរនាមរបស់អ្នកដឹកនាំផងដូច្នេះពាក្យថាហ្វូណនប្រហែលជាចិនហៅតាមឋានន្តរនាមព្រះចៅអធិរាជក្រុងវ៉ុនលុំហើយហ្វូណននេះគឺជាសំនៀងចិននៃពាក្យវ៉ុនលុំឬភ្នំរបស់ខ្មែរនេះឯងឯការដែលអធិរាជអាណាចក្រភ្នំមានឋានន្តរនាមក្រុងភ្នំដូច្នេះ គឺប្រហែលជាមកពីភ្នំជីទីកន្លែងដែលអធិរាជឡើងទៅជួបនឹងព្រះឥសូរឯកសារចិនបានរៀបរាប់ថាព្រះអាទិទេពយាងចុះពីលើភ្នំមកតាំងជាញឹកញាប់ហើយព្រះអង្គបានយកទីនោះដើម្បីបញ្ចេញហិទ្ធិឫទ្ធិរបស់ព្រះអង្គព្រះចៅអាទិទេពទាំងឡាយបានទទួលនៅពរជ័យពីព្រះអង្គហើយប្រជារាស្ត្រក៏បានសុខចម្រើនដោយសារសកម្មភាពនោះផងដែរចំណែកឯខាងរាជធានីនៃអាណាចក្រភ្នំវិញមានឈ្មោះថាវិជ្ជាធបុរៈប្រហែលជាស្ថិតនៅម្ដុំបាភ្នំ មានចម្ងាយ260គីឡូម៉ែត្រពីសមុទ្រការបង្កើតរាជវង្សដំបូងសំផ្លូវឲ្យជល អ្នកស្នងរីតពីព្រះបាទកៅឌិនគឺជាកូនចៅរបស់ព្រះអង្គក្នុងនោះមានព្រះបាទហ៊ុនថានហួងដែលជាព្រះរាជាមួយអង្គខ្លាំងពូកែមានកលល្បិចក្នុងការធ្វើសង្គ្រាមពង្រឹងអំណាចកណ្ដាលហើយវាយពង្រីកអាណាចក្រឲ្យធំទូលាយស្ដេចអង្គនេះបានសោយទីវង្គត់ក្នុងព្រះជន្មកាលសព្រះវស្សានៅដើមសតវត្សទី3នៃគ្រិស្តសករាជព្រះរាជបុត្ររបស់ព្រះអង្គដែលអ្នកនិពន្ធចិនថាមានព្រះនាមថាប៉ាងប៉ានត្រូវជ្រើសតាំងឲ្យឡើងស្នងរាជបន្តពីព្រះអ
ព្រះអង្គសោយរាជបានតែ3ឆ្នាំក៏សុគតទៅពួកនាម៉ឺនសពមុខមន្ត្រីក៏ជ្រើសរើសមេទ័ពស្រីមិរៈឲ្យឡើងសោយរាជជាទូទៅព្រះរាជាខ្មែរតែមានព្រះនាមបីគឺព្រះនាមកំណើតព្រះនាមក្រុងរាជនិងព្រះមរណៈនាមដែលជាព្រះនាមពេលដែលព្រះអង្គសុគតទៅព្រះអង្គស្រីមិរៈគឺជាព្រះរាជាខ្មែរដំបូងបំផុតដែលយកព្រះនាមវរ្ម័នដែលមានន័យថាអ្នកការពារមកប្រើដំបូងបង្អស់ ហើយព្រះនាមវរ្ម័ននេះបានត្រូវព្រះមហាក្សត្រខ្មែរទ្រង់ប្រើប្រាស់ជារៀងរហូតលុះត្រាដល់ពេលដែលបដិវត្តនយោបាយនិងសាសនារបស់នាយត្រសក់ផ្អែមកើតមានឡើង
ព្រះបាទស្រីធិរៈជាស្ដេចសឹកដ៏ខ្លាំងពូកែព្រះអង្គបានធ្វើសង្គ្រាមតាមផ្លូវគោកផងតាមផ្លូវទឹកផងហើយពង្រឹងអំណាចរបស់ព្រះអង្គលើដែនដីភាគខាងក្រោមកម្ពុជាក្រោមសព្វថ្ងៃឬភាគកណ្ដាលនៃទន្លេមេគង្គហើយរឹបដាក់ជាចំណុះនៅរដ្ឋតូចៗនៅភាគខាងជើងជ្រោយម៉ាឡាយូដើម្បីត្រួតពិនិត្យលើផ្លូវគោកនិងទីសម្ចតទាំងឡាយចន្លោះឈូងសមុទ្របង្កលនិងឈូងសមុទ្រសៀម ព្រះអង្គទ្រង់សោយទីវង្គតក្នុងពេលដែលទ្រង់បំពេញទេសកកម្មមួយនៅប្រទេសម៉ាឡេស៊ីក្មួយរបស់ព្រះអង្គព្រះនាមហ្វានឆានដែលប្រហែលជាមានព្រះនាមក្នុងរាជថាធរណិនវរ្ម័នបានជ្រែករៀបដោយបានធ្វើគុតរាជទាយាទគឺព្រះរាជបុត្របងរបស់ព្រះបាទស្រីមេរៈហើយឡើងសោយរាជខ្លួនឯងព្រះអង្គសោយរាជបានរយៈពេល20ឆ្នាំក្នុងរាជរបស់ព្រះអង្គព្រះអង្គបានរឹតចំណងការទូតជាមួយនឹងរាជវង្សឥណ្ឌាមួយរុនដាក់នៅឆ្នាំ 231ដើម្បីនាំដង្វាយជាអ្នកភ្លេងនិងផលិតផលផ្សេងៗទៅថ្វាយស្ដេចក្រុងចិនគឺនៅក្នុងរាជព្រះអង្គហ្វានឆាននេះហើយដែលគេបានសាងសិលាចារឹកខ្មែរដែលចាស់ជាងគេជាភាសាសំស្ក្រឹតក្នុងដែនសមរណរដ្ឋមួយរបស់អាណាចក្រភ្នំសិលាចារឹកនេះត្រូវបានគេរកឃើញនៅរមណីយដ្ឋានវូកាញ់ក្នុងតំបន់ញ៉ាត្រាងប្រទេសវៀតណាមសព្វថ្ងៃប្រហែលជានៅក្នុងឆ្នាំ 250ព្រះអង្គហ្វានឆានត្រូវធ្វើគុតដោយព្រះរាជបុត្រពៅរបស់ព្រះបាទស្រីមេរៈដោយយកលេសថា20 មានតួនាទីរបស់ព្រះអង្គហ្វានឆានមានឈ្មោះថាអសុច័យដែលតាមឯកសារចិនថាឈ្មោះស៊ីយុនហ្វានស៊ីយុនគឺព្រះរាជបុត្រពៅរបស់ព្រះបាទស្រីមេរៈហើយប្រកាសខ្លួនឡើងសោយរាជជាក្រុងភ្នំព្រះបាទហ្វានស៊ីយុនជាព្រះរាជាដែលស្រឡាញ់សន្តិភាពទ្រង់យកព្រះទ័យទុកដាក់នឹងព្រះរាជភារកិច្ចរបស់ព្រះអង្គយ៉ាងខ្លាំងដើម្បីរក្សាកិត្យានុភាពព្រះអង្គបានប្រើប្រាស់ការទូតច្រើនជាងកម្លាំងទ័ពព្រះអង្គទ្រង់រក្សាចំណងទាក់ទងជា
ឆ្នាំ 1783ព្រះអង្គបានបញ្ជូនរាជទូតទៅប្រទេសចិនក្រៅពីនោះជាមួយនឹងអាណាចក្រចម្ប៉ាដែលស្ថិតនៅភាគខាងកើតនគរភ្នំព្រះអង្គក៏បានរឹតចំណងតាក់ទងយ៉ាងជិតស្និទ្ធបំផុតរហូតដល់គេអាចជឿបានថាប្រហែលជាព្រះអង្គបានពង្រីកអធិរាជភាពរបស់ព្រះអង្គលើប្រទេសចម្ប៉ានោះថែមទៀតផង ខ្ញុំជួនច័ន្ទបុត្រវិទ្យុអេស៊ីសេរីវ៉ាស៊ីនតោន លោកណានៀងអ្នកស្ដាប់ជាទីមេត្រីព្រះពុទ្ធសាសនានៅប្រទេសកម្ពុជាក្នុងអំឡុងសតវត្សទី6ពេលដែលប្រទេសកម្ពុជាបានទទួលឥទ្ធិពលជាលើកទី2ពីឥណ្ឌាមានការរីកចម្រើនរុងរឿងណាស់រហូតដល់មានការបញ្ជូនព្រះសង្ឃខ្មែរឲ្យទៅជួយវិស័យនេះនៅប្រទេសចិនទៀតផង ដែលកើតមានឡើងក្នុងអំឡុងខាងដើមសតវត្សទី4មិនសូវមានឯកសារអ្វីក៏ត្រាទុកនោះទេទោះជាសិលាចារឹកឬឯកសារចិនក៏ដោយរហូតដល់ឆ្នាំ357អាណាចក្រភ្នំត្រូវគ្រប់គ្រងដោយព្រះរាជាមួយអង្គព្រះនាមឆានតានដែលចិនឲ្យឈ្មោះថាធានឈូឆានតានប្រែថាឥណ្ឌាឈ្មោះឆានតានឆានតាននេះជាឋានន្តរនាមរបស់ពួកឥណ្ឌូស៊ីត ជាពិសេសគឺរបស់ព្រះរាជវង្សកូសិនៈដែលប្រហែលជាត្រូវភៀសខ្លួនចេញពីប្រទេសឥណ្ឌាភាគខាងត្បូងដែលខ្លួនធ្លាប់បានកាន់កាប់មួយរយៈពេលដែលព្រះរាជាឥណ្ឌាមួយអង្គព្រះនាមព្រះបាទសមុទ្រគូបតៈទ្រង់វាយលុករំដោះយកតំបន់នោះនៅឆ្នាំ335ក្នុងរាជរបស់ព្រះអង្គព្រះបាទឆានតានបានមានទំនាក់ទំនងល្អជាមួយប្រទេសចិនហើយព្រះអង្គបានលើកសួយជាដំរីផ្សាំងទៅថ្វាយអធិរាជចិនថែមទៀតផង ឯកសារចិនបានកត់ត្រាទុកផងដែរថាក្នុងចំណោមស្ដេចដែលសោយរាជតតមកពីព្រះបាទឆានតានមានស្ដេចមួយព្រះអង្គព្រះនាមកៅដិនជាព្រាហ្មណ៍ជាតិឥណ្ឌាដែលពេលមួយនោះមានសម្លេងអាថ៌កំបាំងមួយបានបញ្ជាឲ្យព្រាហ្មណ៍នេះទៅសោយរាជនៅអាណាចក្រភ្នំកៅដិនមានសេចក្តីរីករាយយ៉ាងខ្លាំងហើយបានធ្វើដំណើរទៅដល់ស្រុកប៉ានប៉ានៅខាងត្បូងដែលអ្នកស្រុកនគរភ្នំបាននាំគ្នាទៅជួបហើយស្រស់ស្រួលលើកព្រះអង្គឲ្យឡើងសោយរាជ
ឯកសារខ្លះបានបញ្ជាក់ថាក្សត្រអង្គនេះមានព្រះនាមក្នុងរាជថាស្រុតវរ្ម័នដែលគេបានស្វាយព្រះរហស្សនាមថាអ្នកការពារលទ្ធិវេទក្នុងរជ្ជកាលរបស់ព្រះអង្គសាសនាព្រាហ្មណ៍គណៈឥសូរមានការរីកចម្រើនយ៉ាងខ្លាំងប៉ុន្តែខាងពុទ្ធសាសនាមហាយានវិញក៏នៅមានសាសនិកអ្នកជឿនិងគោរពច្រើនដែររបៀបរបបរៀបចំនយោបាយនឹងខាងសង្គមនៅអាណាចក្រភ្នំត្រូវចម្លងយករូបភាពតាមប្រទេសឥណ្ឌាមិនត្រឹមតែប៉ុណ្ណោះទេព្រះអង្គបានទាំងអញ្ជើញពួកព្រាហ្មណ៍យ៉ាងច្រើនពីប្រទេសឥណ្ឌាដោយផ្ដល់កិត្តិយសយ៉ាងខ្ពង់ខ្ពស់ដល់ពួកនេះដើម្បីឲ្យគេជួយរៀបចំកិច្ចការផ្សេងៗខាងសាសនាការអប់រំនិងខាងសង្គមថែមទៀតផងក្រោយពីព្រះអង្គចូលទិវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងព្រះអង្គដែលមាននាមក្នុងរាជថាស្រីស្ថាវរម័នព្រះរាជាអង្គនេះបានបញ្ជាឲ្យយកសារការទូតនិងដង្វាយទៅថ្វាយព្រះចៅអធិរាជចិននៃរាជវង្សវិញជាច្រើនលើកគឺនៅគ្រិស្តសករាជ434 435និង438ម្យ៉ាងទៀតដើម្បីរក្សាចំណងមិត្តភាពល្អជាមួយប្រទេសចិននេះព្រះបាទស្រីស្ថាវរម័នក្នុងឆ្នាំ431 432បានប្រកែកមិនព្រមជួយប្រទេសចម្ប៉ាក្នុងការវាយដណ្ដើមយកខេត្តតុងកឹងរបស់ចិនទេពងសាវតារាជវង្សស៊ីខាងត្បូងនិយាយថាប្រហែល10ឆ្នាំក្រោយការកំណត់431 432ស្ដេចសោយរាជនៅនគរភ្នំគឺព្រះបាទជ័យវរ្ម័នដែលមានប្រកូលកៅឌិនគឺព្រះបាទកៅឌិនជ័យវរ្ម័នគ្រិស្តសករាជ480 514ព្រះអង្គជាមហាក្សត្រនគរភ្នំដែលមានចំណងតាក់ទងការទូតយ៉ាងប្រពៃបំផុតជាមួយនឹងប្រទេសចិនរហូតដល់ព្រះចៅអធិរាជចិនទ្រង់ថ្វាយព្រះឋានន្តរនាមថាមេទ័ពស្នេហាសន្តិភាពភាគខាងត្បូងអធិរាជក្រុងភ្នំក្នុងរាជព្រះបាទកៅឌិនជ័យវរ្ម័ននេះមានព្រះភិក្ខុសង្ឃ2អង្គនៃអាណាចក្រភ្នំគឺព្រះសង្ឃកបាលនិងមន្ត្រសេនបាននិមន្តទៅគង់នៅប្រទេសចិនដើម្បីជួយបកប្រែគម្ពីរផ្សេងៗពីភាសាសំស្ក្រឹតហើយគឺនៅក្នុងរាជព្រះអង្គនេះដែរគឺក្នុងគ្រិស្តសករាជ503ព្រះអង្គទ្រង់បានចាត់ព្រះសង្ឃព្រះនាមនិកសេនឲ្យនាំព្រះពុទ្ធរូបធ្វើអំពីផ្កាថ្មនិងចេតិយធ្វើអំពីភ្លុកនិងវត្ថុផ្សេងផ្សេងទៀតទៅថ្វាយព្រះចៅអធិរាជចិនរាជវង្សសុងដោយសំអាងទៅលើឯកសារចិនដែលចែងពីសេចក្តីរាប់អានដែលព្រះចៅអធិរាជចិនមានចំពោះព្រះបាទកៅឌិនជ័យវរ្ម័ននេះគេអាចសន្មតថារជ្ជកាលរបស់ព្រះអង្គជាសម័យរុងរឿងបំផុតនៃប្រវត្តិសាស្ត្រអាណាចក្រនគរភ្នំព្រះអង្គទ្រង់សោយទីវង្គតនៅគ្រិស្តសករាជ514តាមរាជប្រវេណីក្រោយពីព្រះអង្គកៅឌិនជ័យវរ្ម័នសុគតទៅគឺត្រូវរាជទីយាតព្រះនាមគុណវរ្ម័នជាបុត្ររបស់ព្រះរាជអគ្គមហេសីព្រះនាងកុលប្រភាវតីឡើងសោយរាជស្នងព្រះអង្គប៉ុន្តែនៅឆ្នាំ514នោះដដែលរុទ្រវរ្ម័នជាព្រះជេដ្ឋារបស់គុណវរ្ម័នដែលជាបុត្ររបស់ស្នងម្នាក់បានធ្វើគុតគុណវរ្ម័នជាប្អូនដណ្ដើមយករាជសម្បត្តិសោយព្រះបាទរុទ្រវរ្ម័ននេះគឺជាស្ដេចចុងក្រោយបង្អស់នៃអាណាចក្រភ្នំព្រះអង្គបានបញ្ជូនរាជទូតជាច្រើនដងនៅចន្លោះគ្រិស្តសករាជ517និង535ទៅកាន់ប្រទេសចិនរាជទូតអាណាចក្រភ្នំម្នាក់ដែលបាននាំសួយជាសត្វរមាសមួយទៅថ្វាយស្ដេចក្រុងចិននៅឆ្នាំ539បានទូលព្រះអង្គថានៅប្រទេសខ្លួនមានប្រកេះឬសក់ព្រះមួយសរសៃប្រវែង3ម៉ែត្រលុះទ្រង់ជ្រាបដំណឹងនេះហើយព្រះចៅអាទ្រីលៀងវូទីបានបញ្ជាព្រះសង្ឃឆេយុនប៉ាលឲ្យនិមន្តមកអាណាចក្រភ្នំដើម្បីនាំយកព្រះកេសនោះទៅប្រទេសចិនបើតាមពងសាវតារាជវង្សលៀងព្រះពុទ្ធសាសនាក្នុងសម័យនោះរុងរឿងណាស់ព្រោះឯកសារនោះបាននិយាយថាមានគណៈបេសកកម្មទូតចិនមួយត្រូវបញ្ជូនមកអាណាចក្រភ្នំនៅចន្លោះគ្រិស្តសករាជ535និង545ដើម្បីសុំឲ្យអធិរាជអាណាចក្រភ្នំបញ្ជូនទៅប្រទេសចិននៅអ្នកប្រាជ្ញនិងគម្ពីរខាងព្រះពុទ្ធសាសនាគូកត់សម្គាល់ថាការដែលព្រះបាទរុទ្រវរ្ម័នឡើងសោយរាជ្យដឹកខុសទំនោរបែបនេះបានបណ្ដាលឲ្យអាណាចក្រនគរភ្នំត្រូវវឹកវរចលាចលរហូតដល់ត្រូវរលំរលាយជាស្ថាពរនៅពាក់កណ្ដាលទី2នៃសតវត្សរ៍ទី6នោះឯងខ្ញុំជុនច័ន្ទបុត្រ Vichu Azizi Serai Washington ប្រវត្តិសាស្ត្រ
លោកណានៀងអ្នកស្ដាប់ជាទីមេត្រីលោកណានៀងជ្រាបទេថានៅសង្គមអាណាចក្រភ្នំជាសង្គមមេនិយមគឺគេទុកស្រីជាធំនៅក្នុងគ្រួសារផងនិងនៅក្នុងសង្គមផងក្នុងការជ្រើសរើសគូស្រករវិញប្រុសមិនដណ្ដឹងស្រីដោយសម័យបច្ចុប្បន្ននេះទេនៅសម័យអាណាចក្រភ្នំគឺស្រីដណ្ដឹងប្រុស ឯកសារជិនបានបញ្ជាក់ឲ្យដឹងថាភូមិខ្មែរសម័យនគរភ្នំព័ទ្ធជុំវិញដោយកំពែងធ្វើអំពីដីមានគូទឹកឬស្រះធំធំព័ទ្ធជុំវិញដែលមានចិញ្ចឹមក្រពើជាច្រើនផងនៅក្នុងបរិវេណភូមិមានស្រះទឹកសម្រាប់ប្រើរួមគ្នាផ្ទះសង់អំពីឈើបន្តើខ្ពស់ផុតពីដីហើយប្រក់ស្លឹកមនុស្សនៅអាណាចក្រភ្នំច្រើនមានសម្បល់ខ្មៅសក់រួញអំពីដីច្រើនលែងខ្លួនទៅទេ អ្នកស្រុកធម្មតាស្លៀកសរងឬសំពត់អំបោះដើរជើងទទេឯអ្នកមាននឹងមន្ត្រីស្លៀកសំពត់សំឡុយឬចងក្បិនសំពត់ចរបាប់មានពាក់ស្បែកជើងផងទាំងអស់គ្នានិយមចោះត្រចៀកដើម្បីពាក់ក្រវិលរយ៉ាទំហូប្រសើរត្រចៀកគេចូលចិត្តលេងល្បែងប្រជល់មាន់ប្រជល់ជ្រូកហើយមានការប៉ិនប្រសប់ក្នុងជំនាញសិប្បកម្មត្បាញរវៃសូត្រអំបោះនិងជាងចម្លាក់ប្រាក់ស្ពាន់ជំនាញជាងទងធ្វើគ្រឿងអលង្ការថែមទៀតផង មនុស្សនៅអាណាចក្រនគរភ្នំត្រង់ណាស់មិនមានចិត្តលោភលន់ហើយមិនចេះលួចទេបើមានទំនាស់ឬក្តីក្តាំងកើតឡើងគេចូលចិត្តប្រើវិធីអស្ចារដើម្បីរកសេចក្តីពិតកាលណាមានបាត់របស់អ្វីមួយគេយកបាយពំនូតទៅដាក់នៅចំពោះព្រះភក្ត្រទេវតាឬគេបួងសួងសុំឲ្យព្រះអង្គជួយបង្ហាញមុខជន់ទុច្ចរិតស្អែកឡើងគេយកបាយពំនូតនោះឲ្យអ្នកជាប់សង្ស័យបរិភោគគេជឿថាអ្នកដែលបានប្រព្រឹត្តបទល្មើសនឹងមានឈាមហូរចេញពីមាត់ជាក់ស្ដែង ឯអ្នកសុចរិតវិញអាចទំពាបាយពំនូតនោះបានដោយស្រួលម្យ៉ាងទៀតបើមានជនជាប់ចោលពីបទផ្សេងៗគេឲ្យជននោះអត់បាយ3ថ្ងៃរួចតម្រូវឲ្យជននោះលូកយកវត្ថុផ្សេងៗមានពងមាន់ឬជញ្ជៀនចេញពីឆ្នាំងឬខ្ទះទឹកកំពុងពុះឬត្រូវកាន់ពូថៅឬច្រវាក់ដែលដុតឡើងក្រហមហើយឲ្យដើរបានពីជំហានបើមានកំហុសមែនដៃជននោះនឹងរលាករលួយផ្ទុយទៅវិញ បើមិនបានប្រព្រឹត្តខុសគឺគ្មានសៅមងអ្វីទាំងអស់នៅអាណាចក្រភ្នំគេមិននិយមធ្វើគុកដាក់មនុស្សទេបើកាលណាមានកំហុសស្រាលគេពិន័យជន់មានទោសតែបើមានកំហុសធ្ងន់ថ្នាក់អុក្រិតវិញគេយកជន់នោះទៅឲ្យក្រពើស៊ីឬសត្វសាហាវស៊ីតែម្ដងក្នុងរយៈពេល3ថ្ងៃបើសត្វនោះវាមិនស៊ីទេគេចាត់ទុកថាអ្នកនោះគ្មានកំហុសហើយលែងឲ្យរួចខ្លួនវិញដោយសារបានទទួលឥទ្ធិពលឥណ្ឌាដល់ទៅ2ដង គឺនៅតាមសតវត្សទី1និងដើមសតវត្សទី5របបនយោបាយរបស់អាណាចក្រភ្នំគឺរាជានិយមតាមបែបឥណ្ឌាមហារាជមាននាយជាស្ដេចចក្រវាលឬក្រុងភ្នំសោយរាជលើអាណាចក្រដែលមានសមណរដ្ឋឬរដ្ឋចំណុះជាច្រើនក្នុងនោះមានទាំងសមណរដ្ឋជាលាទៀតផងព្រះរាជាគង់ក្នុងព្រះរាជវាំងដែលមានដំណាក់ច្រើនជាន់មានរបងជុំវិញក្នុងពេលប្រទានសវនាការព្រះអង្គទ្រង់គង់ផ្ទាល់លើព្រះទែនប្តីជង្គង់ឆ្វេងបញ្ឈរជង្គង់ស្ដាំដោយកាយវិការរូបចម្លាក់ស្ដេចគ
មានទៀនមាសនឹងថាងមាសដុតឈើក្រអូបដាក់លើកម្រាលពីខាងមុខហើយមានរូបព្រះរាជសង្ហាតម្កល់នៅចន្លោះកណ្ដាលពីមាសនោះផងព្រះរាជាទ្រង់យាងទៅដល់មកណាដោយដំរីដែលមានក្បួនដង្ហែឥតទឹកពីមាសមឿនសពមុខមន្ត្រីនិងស្រីស្នំបរិពារផងពុនដាសម័យនោះត្រូវបងជាមាសប្រាក់គុជឬក៏គ្រឿងក្រអូបផ្សេងៗសម័យអាណាចក្រភ្នំជាសង្គមមេនិយម គិតទុកស្រីជាធំនៅក្នុងគ្រួសារផងនិងនៅក្នុងសង្គមផងក្នុងការកសាងគ្រួសារគឺស្រីដណ្ដឹងប្រុសកំពុងថែសំខាន់របស់អាណាចក្រភ្នំគឺអូកែវស្ថិតនៅខាងត្បូងភ្នំបាទថេក្នុងដែនដីកម្ពុជាក្រោមសព្វថ្ងៃលឺតំបន់ស្ថានីយ៍បូរេប្រវត្តិសាស្ត្រសម័យយុគថ្មរំលីងដែលអ្នកដើរសមុទ្រជាតិឥណ្ឌាបានស្គាល់តាំងពីយូរលង់ណាស់មកហើយ កំពង់ផែនេះមិនមែនគ្រាន់តែទទួលសម្ពើធំធំពីប្រទេសចិនម៉ាឡាយូនិងឥណ្ឌាប៉ុណ្ណោះទេព្រមទាំងបានទទួលនាវាសមុទ្រធំធំដែលដឹកទំនិញមកពីចក្រភពរ៉ូម៉ាំងស្ថិតត្រង់ព្រំប្រទល់សមុទ្រក្រហមថែមទៀតផងនៅកំពង់ផែអូកែវគេបានរកឃើញត្រាមានអក្សរសំស្ក្រឹតមេដៃមាសមានកាលបរិច្ឆេទឆ្នាំ 1572 មានរូបសំណាកព្រះចៅអង្គទុននិននិងចម្លាក់ថ្មផ្សេងៗមកពីតំបន់មេឌីទែរ៉ាណេថែមទៀតផង
ខាងវិស័យសេដ្ឋកិច្ចវិញក្នុងសម័យនគរភ្នំមានឈ្មោះថាថ្កុំថ្កាងណាស់កសិកម្មមានការរីកលូតលាស់ចម្រើនខ្លាំងដោយសារតែមានជោគជ័យក្នុងនយោបាយទឹករហូតដល់ឯកសារចិនកត់ត្រាថាទីព្រោះមួយឆ្នាំគេច្រូតបានបីរដូវខាងពាណិជ្ជកម្មក្រៅពីកំពង់ផែអូរកែវដែលជាកំពង់ផែអន្តរជាតិទទួលនាវាផ្ទុកទំនិញធំៗពីគ្រប់ទិសទីអាណាចក្រភ្នំមានបច្ចេកទេសក្នុងការធ្វើសំពៅធំៗដើរតាមសមុទ្រដែលតាមឯកសារចិនបញ្ជាក់ថាសំពៅមានប្រវែង30ម៉ែត្រដែលមានក្បាលនិងកន្សៃមានរាងជាក្បាលនិងកន្ទុយត្រីខាងវិស័យអប់រំវិញក៏មានការរីកចម្រើនខ្លាំងព្រោះឯកសារចិនបានបញ្ជាក់ថាអាណាចក្រភ្នំមានសិភៅនិងមានកន្លែងរក្សាទុកបណ្ណាសារភាសាខ្មែរជាភាសាប្រើទូទៅឯភាសាសំស្ក្រឹតជាភាសាផ្លូវការខាងវិស័យសាសនាវិញអ្នកនគរភ្នំកាន់សាសនាធំធំពីរមកពីឥណ្ឌាគឺព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាហើយជាទូទៅព្រះពុទ្ធសាសនាមហាយានដែលលាយចម្រុះគ្នាទៅនឹងជំនឿអរិយអ្នកតាមេបាដែលជាជំនឿដើមរបស់អ្នកនគរភ្នំត្រូវបានប្រជារាស្ត្រនគរភ្នំគោរពបូជាជាទូទៅចំណែកខាងការទុកដាក់សពក្នុងសម័យនគរភ្នំវិញមានដូចតទៅនេះពិធីបូជាសពព្រះមហាក្សត្រត្រូវធ្វើឡើង7ថ្ងៃក្រោយពេលចូលទីវង្គតព្រះសពត្រូវរុំយ៉ាងស្អាតហើយដង្ហែទៅមាត់ទន្លេដោយមានសម្លេងតូរតន្ត្រីស្គរប្រគំនិងរបាំសក្ការៈកំដរផងព្រះសពរបស់ព្រះរាជាត្រូវបូជាលើគំនរអស់មួយព្រះធាតុត្រូវគេរើសដាក់ក្នុងកោដ្ឋមាសដែលទីបំផុតគេយកទៅទម្លាក់ក្នុងទឹកទន្លេឬសមុទ្រសពពួកមន្ត្រីធំធំត្រូវបូជាក្នុងរយៈពេល3ថ្ងៃក្រោយពេលអនិច្ចកម្មហើយអតិធិត្រូវដាក់ក្នុងកោដ្ឋប្រាក់រួចយកទៅទម្លាក់ក្នុងទឹកទន្លេចំណែកជនធម្មតាវិញពិធីទុកដាក់សពនេះមាន4បែបគឺបូជាដោយភ្លើងឬកប់ក្នុងដីឬបោះចោលក្នុងទឹកឬក៏ដាក់ហាលខ្យល់កណ្ដាលវាលទុកឲ្យសត្វស៊ីជាចំណីហើយការកាន់ទុកវិញគឺគេកោសក់និងកោពុកមាត់ខាងវិស័យស្ថាបត្យកម្មនិងចម្លាក់វិញក្រៅពីប្រាសាទដែលសង់ដោយលោកភ្នំគ្មានប្រាសាទណានៅគង់វងល្អទេតែគេសន្និដ្ឋានថាប្រាសាទទាំងឡាយក្នុងសម័យនោះក៏សាងឡើងដោយឥដ្ឋដោយគេអាចរកឃើញខឿនសំណង់ផ្សេងៗអំពីឥដ្ឋនៅកំពង់ផែអូរកែវនិងនៅអង្គរបុរីខាងសិល្បៈបដិមាគេបានរកឃើញព្រះពុទ្ធរូបនិងទេវរូបជាច្រើននៅតំបន់ភ្នំដាស្រុកព្រៃកប្បាសខេត្តតាកែវដូចជាព្រះពុទ្ធរូបវត្តរំលោករូបព្រះវិស្ណុព្រះពលរាមព្រះកលកិនព្រះក្រឹតគូវតនៈស្នាដៃទាំងអស់នេះនៅមានលក្ខណៈជាឥណ្ឌានៅឡើយពលគឺរូបទាំងនោះនៅមានរាងធាត់ធាត់កាច់ចង្កេះនិងមានធ្នូឬក្រចកសេះឬជន្ទល់ទ្រថែមទៀតផងលោកនាងអ្នកស្រាវជ្រាវជាទីមេត្រីនៅមុនសម័យអង្គរគឺពាក់កណ្ដាលសតវត្សទី6រហូតដល់ដើមសតវត្សទី9កម្ពុជាមានការផ្លាស់ប្ដូរសំខាន់ៗមួយចំនួនដែលគួរឲ្យកត់សម្គាល់ក្នុងប្រវត្តិសាស្ត្រខ្មែរឈ្មោះប្រទេសក៏ត្រូវបានប្ដូរពីនគរភ្នំមកកម្ពុជាក្នុងសម័យនោះនេះដំណាក់កាលនោះដែរកម្ពុជាបានឆ្លងកាត់ការបង្រួបបង្រួមផងនិងការបែកបាក់ផងការបែកបាក់ជាចុងក្រោយគឺនៅក្នុងរាជរបស់ព្រះមហាក្សត្រីជ័យទេវីប្រទេសកម្ពុជាដែលចិនហៅថាចិនឡាត្រូវបែកជាពីរគឺចិនឡាទឹកនិងចិនឡាគោកបាទភវវរ្ម័នទី1ក្នុងសម័យនគរភ្នំព្រះរាជាទាំងឡាយបានវៀតអំណាចគ្រប់គ្រងរបស់ខ្លួនលៀតសង្ឃឹងលើសាមន្តរដ្ឋឬរដ្ឋចំណុះជាច្រើនក្នុងនោះមានទាំងចិនឡាដែនដីរបស់កម្ពុជាដែលហៅតាមភាសាចិនថាចិនឡាផងប្រការដែលចិនហៅថារដ្ឋចិនឡាប្រហែលជាចិនចង់មានន័យថាជានគរក្រមួនសុទ្ធឬនគរសម្បូរឃុំទឹកដីអាណាចក្រភ្នំលាតសន្ធឹងលើតំបន់ទន្លេមេគង្គត្រង់ចន្លោះប៉ាសេនៅខាងជើងក្រចេះនៅខាងត្បូងដែនដីភាគធំនៃទន្លេសេមូនក្នុងប្រទេសថៃសព្វថ្ងៃឯចំណុចកណ្ដាលនៃអាណាចក្រនគរភ្នំគឺវត្តភូឬតំបន់ចម្ប៉ាស័កនៃប្រទេសឡាវសព្វថ្ងៃនេះ
រាជិលាគ្រប់គ្រងដោយសន្តតិវងមួយដែលបានអះអាងថាមានជាប់ខ្សែរយៈពីការចងសម្ព័ន្ធរវាងអេសេកម្ពុស្វ័យយ៉ាំភូវៈនិងអប្សរាមេរ៉ាខ្សែខាងសូរវងនៅចុងសម័យនគរភ្នំដោយសារព្រះបាទរុទ្រវរ្ម័នបានធ្វើគុតគុណវរ្ម័នជាប្អូនដើម្បីដណ្ដើមសោយរាជ្យនោះការបះបោចលាចលក៏កើតមានឡើងហើយចលនាបះបោនេះក៏កាន់តែរីកធំឡើងហើយនៅចុងរាជរបស់ព្រះអង្គ ព្រះបាទរុទ្រវរ្ម័នជាអ្នកដណ្ដើមរាជប្រហែលជាបានធ្វើអត្តឃាតសម្លាប់ខ្លួនឯងឬក៏ដាក់រាជមិនមានឯកសារណាមួយបញ្ជាក់ច្បាស់ពីចំណុចនេះទេក៏ប៉ុន្តែពេលនោះរាជបល្ល័ង្គនគរភ្នំត្រូវទុកឲ្យនៅទំនេរកម្លាំងបះបោររបស់គុណវរ្ម័នវាដណ្ដើមយកបានរាជធានីវេយធបុរៈនៅឯសមណរដ្ឋចេនឡាឯនោះវិញក្រោយពីព្រះបាទវីរៈវរ្ម័នជាបិតាសុគតទៅ ព្រះអង្គម្ចាស់មួយអង្គព្រះនាមភវវរ្ម័នដែលត្រូវជាចៅរបស់ព្រះបាទរុទ្រវរ្ម័នដែលជាស្ដេចចុងក្រោយនៃអាណាចក្រភ្នំក៏ក្រោកឈរប្រឆាំងនឹងចលនាបះបោឡើងដោយមានជំនួយពីចត្រាសេនាជាប្អូនជីដូនមួយយ៉ាងធ្លាវក្លាផងព្រះបាទភវវរ្ម័នបានដណ្ដើមយកអាណាចក្រនគរភ្នំដែលជាមរតកជីតារបស់ខ្លួនគឺព្រះបាទរុទ្រវរ្ម័នមកវិញបានដោយព្រះអង្គបានវាយរញច្រានបក្សរបស់គុណវរ្ម័នឲ្យដកថយពីរាជធានីវេយធបុរៈ ទៅតាំងនៅភៀកខាងត្បូងគឺអង្គរបុរីស្រុកព្រៃកបាស់ក្នុងខេត្តតាកែវសព្វថ្ងៃព្រះអង្គគ្រប់គ្រងបានដែនដីពីចន្លោះទន្លេមូនខាងជើងទន្លេសាបខាងត្បូងជួបភ្នំអាណាមខាងកើតទៅទិសខាងលិចដល់ស្ទឹងព្រីជីនិងមង្គលបុរីដែលគេបានរកឃើញសិលាចារឹករបស់ព្រះអង្គក្រោយពីទទួលបានជ័យជំនះហើយព្រះបាទភវវរ្ម័នដែលទ្រង់ជាព្រះរាជានៃសន្តតិវង្សសូរវង្សខាងចិនឡា ទ្រង់បានរៀបអភិសេកជាមួយនឹងក្សត្រីកម្ពុជារាជលក្ស្មីផ្នែកខាងសំវងខាងនគរភ្នំដែលស្លាប់ពីដប់មួយនៃសិលាចារឹកបាក់សីចាំក្រុងបានបញ្ជាក់ថាកូនចៅអេសេកម្ពុបានភ្ជាប់សូរវងខាងចិនឡានិងសំវងខាងអាណាចក្រភ្នំគឺព្រះបាទភវវរ្ម័ននេះហើយដែលបានបដូរឈ្មោះប្រទេសពីនគរភ្នំមកជាកម្ពុជាដែលយើងប្រើរហូតមកដល់សព្វថ្ងៃនេះ ព្រះអង្គទ្រង់បានសោយរាជ្យពីឆ្នាំ601នៃគ្រិស្តសករាជព្រះបាទមហិន្ទ្រវរ្ម័នក្រោយពីព្រះបាទភវវរ្ម័នសោយទីបង្គត់ទៅជាត្រាសេនាជាប្អូនក៏បានឡើងគ្រងរាជបន្តពីព្រះរៀមដែលទ្រង់មានព្រះនាមក្នុងរាជថាមហិន្ទ្រវរ្ម័នព្រះបាទមហិន្ទ្រវរ្ម័នទ្រង់បានបន្តដំណើរពង្រីកអំណាចរបស់អាណាចក្រចិនឡាបន្តទៅខាងលិចនិងទិសខាងត្បូងទៀត ដើម្បីការពារព្រំដែនផ្នែកខាងកើតព្រះអង្គបានរៀបចំណងមិត្តភាពយ៉ាងជិតស្និទ្ធដែលបានធ្វើសន្ធិសញ្ញាជាមួយនឹងប្រទេសចម្ប៉ាព្រះអង្គសោយរាជ្យពីឆ្នាំ601ដល់616ដល់5នៃគ្រិស្តសករាជព្រះបាទអេសនវរ្ម័នទី1ក្រោយពីព្រះបាទមហិន្ទ្រវរ្ម័នសោយទីបង្គត់ទៅព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមអេសនវរ្ម័នទី1ទ្រង់បានឡើងគ្រងរាជបន្តពីព្រះបិតាព្រះបាទអេសនវរ្ម័ន ជាព្រះរាជាមានមហិទ្ធិឫទ្ធិណាស់គឺព្រះអង្គនេះហើយដែលបានបញ្ចប់ការវាដណ្ដើមយកអាណាចក្រភ្នំទាំងស្រុងដោយទ្រង់វាដណ្ដើមបានរាជធានីអង្គរបុរីក្នុងឆ្នាំ613នៃគ្រិស្តសករាជព្រះអង្គបានពង្រីកការទួលត្រាឈ្មោះទៅទិសខាងត្បូងដល់ព្រំប្រទល់ដែនដីកម្ពុជាក្រោមសព្វថ្ងៃហើយទិសខាងលិចដល់ខេត្តចន្ទបុរីក្នុងប្រទេសថៃសព្វថ្ងៃដើម្បីរកចំណងមិត្តភាពជាមួយបរទេស ព្រះអង្គបានបញ្ជូនរាជទូតទៅប្រទេសចិននាឆ្នាំ626ជាមួយនឹងប្រទេសជិតខាងវិញព្រះអង្គបានរៀបអភិសេកបុត្រីរបស់ព្រះអង្គព្រះនាមសារវ៉ានីជាមួយនឹងចៅទូតម្នាក់របស់ព្រះរាជាចម្ប៉ាដែលទ្រង់ប្រសូតបានបុត្រា1អង្គហើយដែលក្រោយមកទ្រង់បានឡើងគ្រងរាជនៅប្រទេសចម្ប៉ាក្នុងឆ្នាំ613ដោយមានព្រះនាមថាវិក្រន្តា ព្រះបាទអេសនវរ្ម័នទ្រង់បានតាំងរាជធានីនៅចំកណ្ដាលអាណាចក្ររបស់ព្រះអង្គដែលមានឈ្មោះថាអេសនបុរៈរាជធានីអេសនបុរៈមានប្រជាពលរដ្ឋប្រមាណ 20,000 គ្រួសាររស់នៅហើយដែលត្រូវនឹងរមណីយដ្ឋានសម្បូរព្រៃគុកដែលមានសំណល់ជាប្រាសាទធ្វើអំពីឥដ្ឋជាច្រើនស្ថិតនៅខាងជើងខេត្តកំពង់ធំសព្វថ្ងៃនេះក្នុងរជ្ជកាលរបស់ព្រះបាទអេសនវរ្ម័នអាណាចក្រចេនឡាមានការរីកចម្រើនរុងរឿងណាស់ក៏ប៉ុន្តែក្នុងពេលដែលព្រះអង្គចូលទីបង្គត់ទៅ ហើយដែលហាក់ដូចជាគ្មានបົດបន្តរៀបផងនោះភាពវិវរចលាចលក៏បានផ្ទុះឡើងវិញសារជាថ្មីព្រះបាទភវវរ្ម័នទី2ភាពវិវរចលាចលដែលកើតឡើងក្នុងពេលដែលព្រះបាទអេសនវរ្ម័នសោយទីបង្គត់ត្រូវបានវាយបង្ក្រាបយ៉ាងឆាប់រហ័សដោយកម្លាំងដ៏ខ្លាំងក្លារបស់ព្រះបាទភវវរ្ម័នទី2ដែលមានកងទ័ពនិង 10,000 មន្ត្រី
មានភក្តីភាពយ៉ាងមឹងម៉ាត់ចំពោះព្រះអង្គយើងមិនបានដឹងថាតើព្រះបាទភវវរ្ម័នទី2ទ្រង់ជាប់ព្រះញាណខាងណាទេសិលាចារឹកនៅហាន់ជ័យបានរំលឹកលើការពង្រីកអំណាចអធិរាជរបស់ព្រះអង្គព្រះអង្គទ្រង់បានសាងទីកន្លែងសក្ការៈបូជារឺប្រាសាទជាច្រើនតាមពីប៉ាន់ស្មានសិលាចារឹកភ្នំបាយ៉ង់សិលាចារឹកភ្នំព្រះវិហារកំពង់ឆ្នាំងក៏ជាស្នាព្រះហោះរបស់ព្រះអង្គដែរ ព្រះបាទភវវរ្ម័នទី2ទ្រង់គ្រងរាជ្យពីឆ្នាំ655ដល់ឆ្នាំ616ព្រះបាទជ័យវរ្ម័នទី1ព្រះបាទជ័យវរ្ម័នទី1ជាព្រះរាជបុត្ររបស់ព្រះបាទភវវរ្ម័នទី2ទ្រង់បានឡើងគ្រងរាជ្យបន្តពីបិតាព្រះអង្គក្នុងឆ្នាំ616ព្រះបាទជ័យវរ្ម័នទី1ទ្រង់យកព្រះទ័យទុកដាក់ណាស់ក្នុងការថែរក្សាទឹកដីដ៏ធំទូលាយ ដែលបុព្វបុរសរបស់ព្រះអង្គបានបន្សល់ទុកឲ្យក្នុងវិស័យការពារជាតិព្រះអង្គទ្រង់បង្កើតឲ្យមានកងទ័ពសេះហើយបានឆ្នៃបង្កើតវិធីតៈឬផ្សាំងដំរីផងក្នុងរជ្ជកាលរបស់ព្រះអង្គគឺឃើញមានសិលាចារឹកឬការកសាងប្រាសាទជាច្រើននៅវេយធបុរៈនិងនៅវត្តភូចម្ប៉ាស័កនៃប្រទេសឡាវសព្វថ្ងៃតាមការប៉ាន់ស្មានព្រះបាទជ័យវរ្ម័នទី1ប្រហែលជាសោយទីវង្គតនៅឆ្នាំ681នៃគ្រិស្តសករាជ ព្រះមហាក្សត្រីជាយទេវីដោយព្រះបាទជាយវរ្ម័នទី1ពុំមានរាជបុត្រាដែលអាចសោយរាជស្នងពីព្រះអង្គបានបុត្រីព្រះអង្គព្រះនាមជាយទេវីត្រូវឡើងគ្រងរាជបន្តពីព្រះអង្គព្រះមហាក្សត្រីជាយទេវីសោយរាជពីឆ្នាំ681ពេលដែលព្រះបិតាទ្រង់សោយទីវង្គតរហូតដល់ឆ្នាំ720ដល់3ក៏ប៉ុន្តែអំណាចរបស់ព្រះនាងពុំមានមូលដ្ឋានរឹងមាំឡើយព្រោះនៅក្នុងសិលាចារឹកមួយដែលគេបានរកឃើញនៅអង្គរ ព្រះនាងទ្រង់បានត្អូញត្អែរពីភាពច្របូកច្របល់ក្នុងចិត្តគំនិតនិងទុក្ខវេទនានៃគ្រាកើតកលយុគប្រហែលមកពីការចុះខ្សោយនៃអំណាចកណ្ដាលដែលស្ថិតនៅក្នុងកណ្ដាប់ដៃព្រះមហាក្សត្រីនេះហើយដែលធ្វើឲ្យប្រទេសចិនឡាត្រូវបែងចែកជាពីរគឺចិនឡាទឹកនិងចិនឡាគោកនៅដើមសតវត្សរ៍ទី8គឺនៅក្នុងឆ្នាំ706 ប្រទេសកម្ពុជាមុនសម័យអង្គរមានការបាក់បែកយ៉ាងដំណំចារហូតដល់ត្រូវបែងចែកប្រទេសជាពីរគឺចិនឡាទឹកនិងចិនឡាគោកការបាក់បែកនេះបណ្ដាលឲ្យប្រទេសធ្លាក់ចុះខ្សោយហើយនៅទីបំផុតគឺត្រូវធ្លាក់ទៅនឹងក្រោមអាណានិគមរបស់ប្រទេសស្វៀតផង នៅមុនសម័យអង្គរបន្តិចគឺនៅសតវត្សរ៍ទី 8 ប្រទេសកម្ពុជាមានភាពបកបោចលាចលខាងផ្នែកនយោបាយនិងការបែកបាក់ផ្ទៃក្នុងស្នាដៃបង្រួបបង្រួមជាតិដែលបានធ្វើឡើងនៅសតវត្សរ៍មុនៗត្រូវរលំរលាយអស់គ្មានសល់ក្នុងរយៈពេលដ៏ខ្មៅងងឹតនេះប្រទេសកម្ពុជាត្រូវចែកចេញជាពីរដាច់ៗពីគ្នាដោយមានរាជវង្សស្ដេចសោយរាជផ្សេងៗពីគ្នាទៀតផងនៅភាគខាងជើង គឺទឹកដីដែលមានទីតាំងត្រង់ភាគកណ្ដាលនិងភាគខាងត្បូងនៃប្រទេសឡាវសព្វថ្ងៃត្រូវបែងចែកឲ្យទៅជារដ្ឋមួយផ្សេងមានឈ្មោះថាចិនឡាដីគោកប្រវត្តិសាស្ត្រចិនឡាគោកនេះហាក់ដូចជាច្របូកលោកលំគ្នាជាមួយនឹងប្រទេសឡាវហើយដែលគេនៅមិនសូវដឹងច្បាស់នៅឡើយផងក្នុងចំណោមព្រះរាជាទាំងឡាយដែលបានសោយរាជនៅចិនឡាដីគោកនោះមានព្រះរាជាមួយអង្គដែលមានមហិទ្ធិឫទ្ធិខ្លាំងពូកែជាងគេព្រះនាមជ័យសង្ហវរ្ម័ន ដែលបានថែរក្សាចំណងមិត្តភាពការទូតហើយបានបញ្ជូនរាជទូតទៅប្រទេសចិនរីឯរាជធានីចិនឡាដីគោកទំនងជាស្ថិតត្រង់មជ្ឈមណ្ឌលនៃចិនឡាដើមគឺមកដុំវត្តភូចម្ប៉ាស័កក្នុងប្រទេសឡាវបច្ចុប្បន្ននេះចំណែកខាងចិនឡាទឹកឬហៅម្យ៉ាងទៀតថាចិនឡាលេខទឹកវិញគឺលាតសន្ធឹងលើទឹកដីតំបន់បឹងបួស្ទឹងទន្លេលើវាលរាបទំនាបទន្លេមេគង្គចាប់ពីល្បាក់ខោនរហូតដល់មាត់សមុទ្រ ហើយមានរយៈកាលមួយនោះនគរចិនឡាទឹកត្រូវបានគ្រប់គ្រងដោយសន្តតិវង្សក្សត្រពីរផ្សេងគ្នា
ដែលមានរាជធានីដាច់ដោយឡែកពីគ្នាទៀតផងរាជធានីមួយស្ថិតនៅភាគខាងត្បូងដែលគេមិនស្គាល់ទីតាំងច្បាស់មានឈ្មោះថាអនន្តធបុរៈនិងរាជធានីមួយទៀតមានឈ្មោះថាសម្ភុបុរៈគឺស្រុកសម្បូរនៅត្រើយខាងឆ្វេងទន្លេមេគង្គក្នុងខេត្តក្រចេះសព្វថ្ងៃនេះព្រះរាជានៃអនន្តធបុរៈបានប្រកាសព្រះអង្គថាព្រះអង្គទ្រង់មានពូជពងវងត្រកូលជាប់មកពីព្រះបាទកៅឌិណ្ឌនិងព្រះនាងសោមា ដោយបានបន្តខ្សែស្រឡាយពីព្រះបាទភវវរ្ម័នទី1ព្រះរាជានៃអាណាចក្រភ្នំចំណែកខាងព្រះរាជវង្សខាងសម្ភុបុរៈវិញហាក់មិនមានរូបភាពខ្សែស្រឡាយដូចគ្នាទេថ្វីត្បិតតែជាព្រះញាតិរបស់ព្រះមហាក្សត្រីជ័យទេវីក៏ដោយការសាកល្បងបង្រួបបង្រួមជាតិខាងចន្លាទឹកលេខបានធ្វើដោយព្រះរាជាមួយអង្គមានប្រភពចេញពីអនន្តធបុរៈព្រះនាមបុស្ករសាហើយបានមកសោយរាជនៅសម្ភុបុរៈ ព្រះអង្គទ្រង់បានសាងសិលាចារឹកនៅទីនោះក្នុងឆ្នាំ720ដល់6ថ្វីត្បិតតែមានការខំប្រឹងប្រែងដោយពេញទំហឹងពីព្រះរាជារាជិនត្រវរ្ម័នដែលបានឡើងសោយរាជបន្តពីព្រះបាទបុស្ករសាក្តីក៏ប្រទេសចន្លាទឹកនៅតែមិនអាចរួបរួមគ្នាបានទីបំផុតប្រទេសចន្លាទឹកនេះក៏បែកខ្ចាត់ខ្ចាយទៅជារដ្ឋតូចៗយ៉ាងហោចណាស់ក៏ត្រូវបែងចែកជាប្រាំរដ្ឋដែលគេពុំទាន់បានដឹងព្រំប្រទល់ច្បាស់លាស់នៅឡើយ ប្រទេសខ្មែរនៅសតវត្សទី8នោះក៏ជាដំណាក់កាលមួយដែលគ្មានស្ថិរភាពនយោបាយនិងជាសម័យកាលដែលមានការបែកបាក់ផ្ទៃក្នុងយ៉ាងដំណំថែមទៀតផងស្របជាមួយពេលនោះពួកចៅសមុទ្រជាតិជ្វាដែលជិះនាវាធំធំលឿនលឿនបានចូលមករាតត្បាតឆ្នេរសមុទ្រនិងពាមទន្លេនៃអាស៊ីអាគ្នេយ៍ដីគោកក្នុងគោលបំណងឆក់ប្លន់យកទ្រព្យសម្បត្តិតាមទំនឹងចិត្តហេតុដែលនាំឲ្យចៅសមុទ្រជ្វាហ៊ានមកឈ្លានពានដូច្នេះ ព្រោះពេលនោះរាជវង្សសៃឡេនត្រៈដែលសោយរាជនៅកោះជ្វាមានមហិទ្ធិឫទ្ធិខ្លាំងក្លាហើយបានផ្សាយឥទ្ធិពលរបស់ខ្លួនលើតំបន់អាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីវាយបានកោះត្រឡាចហើយតាំងជាមូលដ្ឋានប្រតិបត្តិការពួកចៅជ្វាបានលើកគ្នាទៅរាតត្បាតឆ្នេរសមុទ្រប្រទេសចម្ប៉ាពេលជាមួយគ្នានោះដែរពួកចៅសមុទ្រនេះបានចូលរាតត្បាតប្រទេសចន្លាទឹកដោយធ្វើដំណើរបញ្ច្រាសតាមទន្លេមេគង្គទៅដល់រាជធានីសម្ភុបុរៈលុត
ដែលបានបញ្ជាឲ្យព្រះអង្គនោះបានទ្រង់ទៅដល់ទីក្រុងកាធ្វើសំពើចិត្តថែមទៀតផងលោកចតសដេះសរសេររបស់ព្រះអង្គនាំទៅកោះជ្វាឯកសារខ្លះសរសេរពីព្រឹត្តិការណ៍ជ្វាកាត់ព្រះសេរសារព្រះរាជាខ្មែរនេះផ្សេងទៅវិញ លោកចតសដេះសរសេរតាមការរៀបរាប់របស់អ្នកនិពន្ធអារាមម្នាក់ថាការដែលមហារាជនៃនគរជ្វាទ្រង់ខ្ញាល់រហូតដល់បញ្ជាឲ្យគេកាត់សេរសារព្រះរាជាខ្មែរដូច្នេះត្បិតមានពេលមួយខណៈដែលព្រះរាជាខ្មែរព្រះបាទមហាបតីទ្រង់ប្រទានសវនាការដល់ពួកឈ្មួញជាតិជ្វាព្រះអង្គទ្រង់មានបន្ទូលអួតអាងថាព្រះអង្គចង់ឃើញគេយកព្រះសេរសារមហារាជជ្វាដាក់លើចានធាតុមកថ្វាយព្រះអង្គ មិនយូរប៉ុន្មានដំណឹងនេះក៏ត្រូវបានពួកឈ្មួញនាំទទួលមហារាជជ្វាក្រោយពីបានលើការប្រមាទព្រះចេស្រាដូច្នេះមហារាជជ្វាក៏ទ្រង់បញ្ជាឲ្យគេកាត់ព្រះសេរសារព្រះរាជាខ្មែរនាំយកទៅកោះជ្វាបន្ទាប់មកទើបមហារាជនៃកោះជ្វាទ្រង់បានបញ្ជាឲ្យយកព្រះសេរសារនោះទៅលាងសម្អាតហើយអប់ទុកក្នុងភាជន៍មួយរួចទ្រង់បញ្ជាឲ្យបញ្ជូនត្រឡប់មកថ្វាយព្រះរាជាខ្មែរដែលសោយរាជបន្តពីព្រះមហាបតីដែលត្រូវធ្វើគុណនោះ មិនតែប៉ុណ្ណោះទេជាមេរៀនចំពោះកម្ពុជាដែលហ៊ានមើលងាយប្រទេសស្ដារមហារាជជ្វាដ៏មានរិទ្ធិនីសម័យនោះចំពោះមុខឈ្មួញបរទេសជ្វាក៏ដាក់នគរចិនឡាទឹកនៃប្រទេសកម្ពុជាឲ្យថិតនៅក្រោមអាណានិគមរបស់ខ្លួនចាប់ពីពេលនោះមកចំពោះការឈ្លានពានរបស់ជ្វាទៅលើក្សត្របុរីមួយរបស់ចិនឡាទឹកនេះមានមតិខ្លះយល់ថាគឺជាការទាមទារយកមរតកដូនតាខ្លួន ព្រះរាជវង្សសៃលិនត្រៈនៃប្រទេសជ្វាធ្លាប់ប្រកាសខ្លួនថាជាស្ដេចភ្នំដែរគឺដូចគ្នានឹងឋានន្តរៈនាមរបស់ព្រះរាជាអាណាចក្រភ្នំនេះឯងចាប់តាំងពីពេលនោះមកជារៀងរាល់ព្រឹកព្រះរាជាខ្មែរនៅនគរចិនឡាទឹកត្រូវបែរព្រះភ័ក្ត្រចំពោះទៅទិសនៃកោះជ្វាដើម្បីលុតជង្គង់ធ្វើគិវរកិច្ចចំពោះមហារាជនគរជ្វានោះនេះបើតាមឯកសាររបស់ឈ្មួញអារាមម្នាក់ឈ្មោះសូឡៃម៉ាន់ដែលធ្លាប់បានធ្វើដំណើរពីយូរមកហើយនៅ
ឈ្មោះអាប៊ូយ៉ៃហាសាន់នៅប្រមាណឆ្នាំ 926នៃគ្រិស្តសករាជនេះខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរីវ៉ាស៊ីនតោន
ប្រវត្តិសាស្ត្រចាអរិយធម៌ខ្មែរនៅសម័យចិនឡាគឺខុសប្លែកពីសម័យបច្ចុប្បន្នឧទាហរណ៍នៅសម័យនោះគេមិនសូវគោរពព្រះពុទ្ធសាសនាទេតែគេគោរពបូជាអាទិទេពធំៗទាំង3នៃសាសនាឥណ្ឌូគឺព្រះព្រហ្មព្រះឥសូរនិងព្រះវិស្ណុក៏ប៉ុន្តែនៅក្នុងសម័យចិនឡាគឺជាដំណាក់កាលដំបូងនៅក្នុងប្រវត្តិសាស្ត្រខ្មែរដែលគេប្រើភាសាខ្មែរបុរាណចារក្នុងសិលាចារឹកកំណត់ត្រារបស់ឯកសារចិននិងសិលាចារឹកបានឲ្យយើងដឹងថាមនុស្សនៅសម័យចិនឡាមានគំនិតឆ្លាតវាងវៃហើយមានសុខភាពល្អមាំមួនផងប្រុសច្រើនមានមាឌតូចសម្បុរខ្មៅក៏ប៉ុន្តែស្រីភាគច្រើនមានសម្បុរសជ្រះទាំងប្រុសទាំងស្រីសុទ្ធតែបួងសក់ហើយពាក់រយ៉ាត្រជាគេចាត់ទុកដៃស្ដាំថាបរិសុទ្ធឯដៃឆ្វេងមិនបរិសុទ្ធទេរាល់ព្រឹកគេតែងធ្វើការលុបលាងចាក់ស្មិញរួចអានសៀវភៅឬសូត្រធម៌មុនពេលបរិភោគអាហារគេតែងធ្វើការលុបលាងចិត្តថ្មីលុបបរិភោគរួចហើយគេចាក់ថ្មិញហើយសូត្រធម៌ថែមទៀតគេនិយមរាប់ញៀតដោយយកខ្សែខាងម្ដាយក្នុងការឬគូស្រករគឺដូរមកប្រុសដណ្ដឹងស្រីវិញមិនដូចកាលសម័យអាណាចក្រភ្នំដែលស្រីដណ្ដឹងប្រុសទេក្នុងការទទួលគេមរតកនៅពេលដែលឪពុកម្ដាយស្លាប់ទៅពួកកូននៅនៅលីវអាចទទួលយកមរតកដែលសេសសល់ទាំងអស់ប៉ុន្តែបើកូននោះមានប្តីប្រពន្ធហើយបានទទួលគេរួចហើយនោះទ្រព្យដែលនៅសេសសល់ត្រូវបញ្ជូនចូលទៅក្នុងឃ្លាំងរបស់ជាតិចំពោះការរៀបចំបុណ្យសពវិញកូនចៅរបស់សពត្រូវអត់បាយ7ថ្ងៃកាន់ទុកកោសក់ហើយស្រែកយំយ៉ាងខ្លាំងសពត្រូវគេដង្ហែទៅបូជានៅឯទីបច្ឆាដែលសង់អំពីឈើក្រអូបដោយមានវង់តន្ត្រីឬសំឡេងសូត្រធម៌ស្មូតឬច្រៀងកំដរផងអតិធិត្រូវគេរើសដាក់ក្នុងកោដ្ឋមាសឬកោដ្ឋប្រាក់ហើយយកទៅទម្លាក់ក្នុងទឹកពួកអ្នកក្រប្រើកោដ្ឋដីដែលមានលាបពណ៌ផ្សេងផងហើយយកទៅទម្លាក់ក្នុងទឹកដែរគ្រួសារខ្លះគ្រាន់តែយកសត្វសាច់ញាតិទៅដាក់ចោលក្នុងព្រៃឲ្យជាចំណីសត្វតែប៉ុណ្ណោះក្នុងការរៀបចំរដ្ឋបាលវិញក្រៅពីរាជធានីអេសនបុរៈដ៏ធំដែលមានប្រជាពលរដ្ឋដល់ទៅ 20,000 គ្រួសាររស់នៅមានក្រុងចំនួន30ទៀតក្នុងក្រុងនីមួយៗមានពលរដ្ឋរាប់ពាន់គ្រួសាររស់នៅហើយស្ថិតក្រោមការត្រួតត្រារបស់អភិបាលម្នាក់នៅកណ្ដាលក្រុងមានសាលធំមួយជាទីដែលប្រជាជាតិទ្រង់ប្រជាជាតិសវនាការនិងប្រជុំពួកសេនាមន្ត្រីមានមន្ត្រីជាន់ខ្ពស់5នាក់ស្ថិតនៅជុំវិញព្រះរាជានៅចំពោះព្រះភ័ក្ត្រព្រះរាជាពួកមន្ត្រីត្រូវថ្វាយបង្គំដោយឱនក្បាលដល់ដីចំនួន3ដងបើព្រះអង្គមានបន្ទូលហៅឬប្រើពួកមន្ត្រីត្រូវលុតជង្គង់រួចទៅអង្គុយដំកង់ជុំវិញព្រះរាជាដើម្បីពិភាក្សាកិច្ចការប្រទេសជាតិលុះចប់ការងារហើយគេលុតជង្គង់សំពះសាជាថ្មីមុននឹងត្រឡប់ចេញទៅវិញចំពោះការផ្ទេររាជសម្បត្តិវិញគឺមានតែបុត្រនៃព្រះអគ្គមហេសីទេទើបអាចឡើងសោយរាជបន្តបានក្នុងវិស័យសេដ្ឋកិច្ចដោយសារខ្មែរធ្លាប់ទទួលបានជោគជ័យលើនយោបាយទឹកតាំងតែពីសម័យអាណាចក្រភ្នំមកដល់សម័យចិនឡាវិស័យនេះកាន់តែរីកចម្រើនឡើងដែលជាហេតុញ៉ាំងឲ្យមានការកសាងទីក្រុងធំធំក្បែរមាត់ស្ទឹងនិងជំរុញឲ្យរបរកសិកម្មរីកលូតលាស់កាន់តែខ្លាំងឡើងខាងផ្នែកសាសនាវិញគេសង្កេតឃើញមានការគោរពបូជាគណៈផ្សេងៗនៃសាសនាហិណ្ឌូនិយមដែលរួមរស់ជាមួយគ្នាក្នុងពេលនោះអ្នកកាន់សាសនាហិណ្ឌូជឿនឹងគោរពអាទិទេពធំៗ3គឺព្រះព្រហ្មព្រះសិវៈឬព្រះឥសូរនិងព្រះវិស្ណុការជឿលើអាទិទេពទាំង3នេះបានបង្កើតឲ្យមានការបែងចែកសាសនាហិណ្ឌូនិយមជា3គណៈសំខាន់ៗគឺគណៈព្រហ្មគណៈសិវៈនិងគណៈវិស្ណុក្រៅពីនេះក៏មានការគោរពហរិហរៈគឺជាការបញ្ចូលគ្នារវាងព្រះឥសូរនិងព្រះវិស្ណុគណៈសិវៈហាក់មានឋានៈជាសាសនាផ្លូវការឯគណៈវិស្ណុមានគេគោរពដែរតែមិនសូវច្រើនទេការគោរពព្រះហរិហរៈបន្តពីសម័យហ្វូណនមកក៏នៅមានអនុវត្តនាសម័យនោះព្រោះគេបានឃើញរូបបដិមាហរិហរៈយ៉ាងល្អវិចិត្រនៃប្រាសាទអណ្ដែតជាភស្តុតាងផងចំណែកខាងព្រះពុទ្ធសាសនាវិញមិនបាត់បង់ទេតែហាក់ដូចជារួយរាវខ្លាំង
ឯខាងវិស័យសិល្បៈវប្បធម៌នៃសម័យចេនឡានេះវិញគេសង្កេតឃើញថាសម័យនេះជាលើកដំបូងហើយដែលគេប្រើភាសាខ្មែរបុរាណចាក់ក្នុងសិលាចារឹកផ្នែកអក្សរសិល្ប៍វិញសិលាចារឹកវិលកន្ទិលបានបញ្ជាក់ថាគេសូត្រជារៀងរាល់ថ្ងៃនៅរឿងរាមាយណៈគឺរឿងរាមកេរ្តិ៍រឿងមហាភារតយុទ្ធនិងគម្ពីរបុរាណ ក្នុងផ្នែកសិល្បៈស្ថាបត្យកម្មនិងចម្លាក់វិញគេសង្កេតឃើញថាប្រាសាទក្នុងសម័យចេនឡានេះច្រើនតែសង់អំពីឥដ្ឋដាច់ៗពីគ្នាឬក៏ផ្ដុំគ្នាជាក្រុមផ្ដែរឬក្របខ្លោងទ្វារធ្វើអំពីថ្មភក់រូបចម្លាក់មួយចំនួននៅមានជាប់លក្ខណៈសិល្បៈឥណ្ឌាច្រើននៅឡើយតែភាគខ្លះបានងាកមករកបុគ្គលិកលក្ខណៈជាខ្មែរហើយមានរាងសង្ហាថែមទៀតផងដូចជារូបហរិហរៈនៃប្រាសាទអណ្ដែតជាដើម ខ្ញុំជឿជាក់បុតវិទ្យុអេស៊ីសេរីវ៉ាស៊ីនតោននីតិប្រវត្តិសាស្ត្រ ខ្មែរដល់ល្បីល្បាញមួយអង្គដែលបានរំដោះប្រទេសកម្ពុជាឲ្យរួចពីអាណានិគមជ្វានិងជាស្ថាបនិកនៃសម័យអង្គរគឺព្រះបាទជ័យវរ្ម័នទី2អ្នកប្រវត្តិសាស្ត្រចំនួនមុនភាគច្រើនចាត់ទុកថាព្រះបាទជ័យវរ្ម័នទី2ត្រូវពួកជ្វាចាប់យកទៅកោះជ្វារួចបានភៀសប្រកាយមកកម្ពុជាវិញដើម្បីដឹកនាំចលនារំដោះជាតិក៏ប៉ុន្តែអ្នកប្រវត្តិសាស្ត្រខ្មែរចំនួនក្រោយបានអះអាងខុសពីនេះ តើរឿងរ៉ាវរបស់ព្រះបាទជ័យវរ្ម័នទី2ដល់ល្បីល្បាញនោះមានដំណើរដើមតោងយ៉ាងណាចាសសូមអញ្ជើញលោកដានៀលស្ដាប់អំពីរឿងនេះដូចតទៅ ព្រះបាទជ័យវរ្ម័នទី2ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែព្រះអង្គទ្រង់បានរំដោះប្រទេសកម្ពុជាឲ្យរួចផុតពីអំណាចជិះជាន់របស់រាជវង្សសៃលានត្រនិកោះជ្វានិងបានផ្ដល់ឯករាជ្យដល់ប្រទេសជាតិគឺព្រះបាទជ័យវរ្ម័នទី2នេះហើយដែលទ្រង់បានចាប់ផ្ដើមកសាងមូលដ្ឋានគ្រឹះនៃសម័យដ៏រុងរឿងនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាគឺសម័យមហានគរឬមហាអាណាចក្រខ្មែរ ឯកសារប្រវត្តិសាស្ត្រភាគច្រើនសរសេរថាព្រះបាទជ័យវរ្ម័នទី2ប្រហែលជាត្រូវភៀសប្រកាយក្នុងពេលវឹកវរចលាចលឬក៏ត្រូវបានពួកចៅជ្វាចាប់ហើយនាំយកទៅកោះជ្វាទាំងគ្រួសារក្នុងពេលដែលពួកនេះបានចូលលុកលុយក្រុងសម្ភុបុរៈនៃចិនឡាទឹកហើយធ្វើគុតព្រះរាជាខ្មែរនៅឆ្នាំ785និងរឹបយកនគរខ្មែរដាក់ជាជំនោះកោះជ្វានោះ ក៏ប៉ុន្តែការស្រាវជ្រាវសិលាចារឹកបន្ថែមរបស់ប្រវត្តិវិទូខ្មែរមានស្នាដៃនិពន្ធរបស់លោកសាស្ត្រាចារ្យវង្សសុធារានិងនប់សុខានៃសាកលវិទ្យាល័យភ្នំពេញជាដើមអះអាងថារវាងឆ្នាំ 890 ព្រះបាទជ័យវរ្ម័នទី2គឺជាព្រះមហាក្សត្ររួចទៅហើយហើយប្រហែលជាកំពុងដឹកនាំតំបន់មួយផ្នែកនៅកម្ពុជាទីផង ឯកសាររបស់លោកវង្សសុភិរានិងនប់សុខាក៏បានគូសបញ្ជាក់ដែរថានៅសតវត្សទី8ទាំងកោះជ្វានិងកោះសុម៉ាត្រាគ្មានអំណាចគ្រប់គ្រាន់ឯណានឹងមកដណ្ដើមយកកម្ពុជាទៅធ្វើជានគរចំណុះនិងចាប់គ្រួសាររាជវង្សដូចជាព្រះបាទជ័យវរ្ម័នទី2យកទៅនគររបស់ខ្លួនបាននោះទេលោកថារឿងជ្វាលុកលុយចេនឡារួចកាត់ក្បាលស្ដេចខ្មែរនិងចាប់ព្រះរាជវង្សខ្មែរទៅកោះជ្វានោះ គ្រាន់តែជារឿងប្រឌិតមួយរបស់អ្នកនិពន្ធអារ៉ាប់ហើយត្រូវអ្នកជាតិនិយមឥណ្ឌូនេស៊ីយកទៅរំលឹកបន្ថែមដើម្បីឧតអាងពីកិច្ចានុភាពពីអតីតកាលបែបស្រមើស្រមៃរបស់គេតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយចុះបើផ្អែកទៅតាមឯកសារដែលថាជ្វាចាប់យករាជវង្សខ្មែរទៅកោះជ្វាវិញថាពេលដែលគង់ជាចំណាប់ខ្មាំងនៅកោះជ្វានោះព្រះបាទជ័យវរ្ម័នទី2 ទ្រង់បានសិក្សាដើម្បីឲ្យបានយល់ដឹងច្បាស់អំពីមូលដ្ឋានគ្រឹះនៃសាសនាដែលជាប្រភពអំណាចអធិរាជលោកីយរបស់ស្ដេចសៃលិនត្រាក់ប្រហែលជាក្នុងឆ្នាំ 800 នៃគ្រិស្តសករាជព្រះអង្គក៏លោភភិសប្រកាយយាងត្រឡប់មកមាតុភូមិវិញមុនពេលឡើងសោយរាជ្យដោយមានការគ្រប់គ្រងយ៉ាងស្មោះត្រង់និងឃ្លាវឃ្លាពីមេទ័ពជាច្រើនព្រះអង្គទ្រង់បានបង្រួបបង្រួមទឹកដីនគរចិនឡាទឹកឲ្យមានឯកភាពនិងរីកចម្រើនយ៉ាងឆាប់រហ័ស
ពេលយាងមកដល់មាតុភូមិដំបងព្រះអង្គទ្រង់យាងទៅគង់នៅអន្តរបុរៈទំនងជាមានទីតាំងត្រង់បន្ទាយព្រៃនគរស្រុកត្បូងឃ្មុំខេត្តកំពង់ចាមសព្វថ្ងៃគឺនៅទីនោះហើយដែលព្រះអង្គទ្រង់ទទួលយកព្រាហ្មណ៍សេវកៃវលិយៈឲ្យចូលធ្វើជារាជបុរោហិតរបស់ព្រះអង្គបន្ទាប់ពីអន្តរបុរៈព្រះអង្គទ្រង់ទៅយាងនៅគង់មណ្ឌលខាងជើងបឹងទន្លេសាបជាដំបងនៅគូទីដែលទំនងជាមានទីតាំងស្ថិតនៅខាងជើងប្រាសាទបន្ទាយក្តីបច្ចុ
ដែលទំនងជាមានទីតាំងស្ថិតនៅចំទំនប់ខាងលិចនៃបារាយណ៍ទឹកថ្លាសពថ្ងៃនេះចុងក្រោយបងអស់ដែលមានព្រៀងសេវកាយវេលយៈនិមន្តទៅជាប់ជាមួយជានិចផងព្រះអង្គទ្រង់យាងទៅគង់នៅលើភ្នំគូលែនដែលមានឈ្មោះថាមហិន្ទ្របរពតគឺនៅលើភ្នំគូលែននោះហើយក្នុងអំឡុងឆ្នាំ 802នេះគឺសក្តិរាជដែលព្រះបាទជាវរ្ម័នទី2ទ្រង់បានប្រារព្ធធ្វើពិធីទេវរាជក្នុងគោលបំណងធ្វើឲ្យប្រទេសខ្មែរកម្ពុជាទេបានឯករាជ្យរួចពីចំណុះជ្វាហើយរៀបចំពិធីរាជាភិសេកធ្វើឲ្យព្រះអង្គបានឋានៈជាចក្រវាទិនដែលខ្មែរបុរាណហៅថាកម្រៈទៀនចក្រគុតរាជដែលមានន័យថាស្ដេចចក្រវាលឬអមម្ចាស់នៃលោកគឺស្ដេចពីអាស្រមចក្របាទដែលលោកចុចសិទ្ធិយុធាប្រាសាទខ្នាព្រះបាទជាវរ្ម័នទី2 ទ្រង់បាននិមន្តព្រះគ្រូព្រាហ្មណ៍ឈ្មោះហេរញ្ញៈទីមៈអ្នកប្រាជ្ញខាងវេទមន្តដើម្បីឲ្យព្រះអង្គជួយរៀបចំធ្វើពិធីទេវរាជទៅតាមក្បួនកំពីខាងព្រហ្មញ្ញសាសនាព្រះគ្រូព្រាហ្មណ៍ហេរញ្ញៈទីមៈបានបង្រៀនរាជបរិហិតម្នាក់ឈ្មោះសេវកៃវលិយៈ ឲ្យចេះចាំស្ទាត់ក្បួនច្បាប់ក្នុងគម្ពីរធំធំសំខាន់សំខាន់4របស់លទ្ធិព្រាហ្មណ៍គឺវិនាសិកានិយុត្តរាសមោហៈនិងសិរជិតៈហើយបានបញ្ញត្តិឲ្យរាជគ្រូបរិហិតអនុវត្តតាមក្បួនពិធីទេវរាជខាងសាសនាព្រាហ្មណ៍ឲ្យបានម៉ត់ចត់ល្អឥតខ្ចោះផងព្រះបាទជាយវរ្ម័នទី2និងព្រះគ្រូព្រាហ្មណ៍ហេរញ្ញៈទី2បានធ្វើសច្ចាថាអំណោះតទៅមានតែសមាជិកគ្រួសារនៃព្រាហ្មណ៍សេវកៃវលិយៈទេ ដែលអាចប្រារព្ធធ្វើពិធីទេវរាជនេះបានបើតាមការសន្និដ្ឋានរបស់លោកចុចសិទ្ធិនេះលោកយល់ថាក្នុងចំណោមគម្ពីរសំខាន់ទាំង4នោះមានគម្ពីរមួយគឺគម្ពីរសិរជិតៈដែលប្រែថាកាត់ក្បាលបានបង្ហាញផ្លូវថាតើត្រូវធ្វើយ៉ាងណាដើម្បីបញ្ចប់ការជិះជាន់បង្ខិតបង្ខំរបស់បរទេសមកលើប្រទេសខ្មែរនៅពេលដែលពួកជ្វាចូលលុកលុយនគរចិនឡាពួកនេះបានធ្វើគុតព្រះរាជាខ្មែរ ហើយកាត់ព្រះសេរសាព្រះអង្គផងដូច្នេះដើម្បីឲ្យរួចផុតពីអំណាចជិះជាន់របស់ជ្វានេះគេអាចសន្និដ្ឋានថាក្នុងការប្រារព្ធធ្វើពិធីនៅភ្នំគូលែននោះប្រហែលជាមានធ្វើពិធីឧបកិច្ចផ្ដាច់ក្បាលរូបសំណាកស្ដេចជ្វាវងសៃលេនត្រៈស្របតាមគម្ពីរសិរជិតៈដើម្បីជានិមិត្តរូបនៃការប្រកាសឯករាជ្យនគរខ្មែរផងហើយស្របជាមួយនឹងពេលនោះដែរគេរៀបចំអភិសេកសេវៈលឹងតំណាងថាមពលច្នៃប្រឌិត ដែលគេសន្មតថាបានមកពីព្រះអេសូតាមរយៈព្រាហ្មណ៍ព្រះរាជាគឺអាចចាត់ទុកថាអាត្មានពិសិដ្ឋរបស់ព្រះរាជាបាននៅសន្ធិដ្ឋក្នុងសេវៈលឹងនោះដែលបានក្លាយជាតំណាងឬនិមិត្តរូបនៃទេវរាជគឺព្រះរាជា ទ្រង់คลายជាព្រះអេសូបែងភាកដែលមានអំណាចគ្រប់គ្រងលើសពសត្វចាប់តាំងពីពេលនោះទៅបញ្ជារបស់ព្រះរាជាក៏គឺជាបញ្ជារបស់ព្រះអាទិទេពការគោរពប្រណិប័តនឹងធ្វើតាមបទបញ្ជានិងនាំមកនៅកុសលផលបុណ្យដល់អ្នកដែលបានអនុវត្តឬប្រព្រឹត្តអំពើនោះដោយហេតុថាព្រះអេសូមានលំនៅនៅលើភ្នំកៃលាសសេវកលឹងដែលជាតំណាងព្រះអេសូផង នឹងជាតំណាងព្រះរាជាផងក៏ត្រូវតែតម្កល់នៅលើភ្នំឬទីខ្ពស់ប្រសិនបើគ្មានភ្នំធម្មជាតិទេគឺត្រូវកសាងប្រាសាទមានខឿនខ្ពស់ជាភ្នំសពនិមិត្តឬប្រាសាទភ្នំដើម្បីតម្កល់សេវកលឹងនេះម្យ៉ាងទៀតប្រាសាទភ្នំនេះត្រូវស្ថិតនៅចំកណ្ដាលរាជធានីដែលចាត់ទុកដូចជាភ្នំព្រះសុមេរជាស្នូលនៃចក្រវាលថែមទៀតផង រីឯប្រាសាទភ្នំដែលសាងឡើងមុនគេបង្អស់ដោយព្រះបាទជ័យវរ្ម័នទី2គឺប្រាសាទអារាមរោងចិនធ្វើអំពីឥដ្ឋនៅលើភ្នំគូលែននេះបើតាមឯកសាររបស់លោកត្រង់ងារគេមិនបានដឹងថាតើព្រះបាទជ័យវរ្ម័នទី2
ព្រះអង្គទ្រង់ឡើងសោយរាជ្យពីឆ្នាំ850ពីហើយចុងក្រោយបំផុតព្រះអង្គទ្រង់យាងត្រឡប់ទៅគង់នៅហរិហរាល័យគឺរលួសវិញដោយទ្រង់នាំយកទាំងលឹងទេវរាជទៅជាមួយផងគឺនៅហរិហរាល័យនេះហើយដែលព្រះអង្គទ្រង់សោយទីបង្គត់នៅឆ្នាំ850ហើយដោយទ្រង់ទទួលព្រះមរណនាមថាបរមេស្វរៈ ខ្ញុំជួនច័ន្ទបុត្រវិទ្យុអេស៊ីសេរីវ៉ាស៊ីនតោននីតិប្រវត្តិសាស្ត្រ ជាប្រជាទាំងឡាយនៃសម័យអង្គរមិនត្រឹមតែជាមេដឹកនាំប្រកបដោយទេពកោសលក្នុងការសាងសមិទ្ធផលសំណង់ដ៏អស្ចារ្យនៅលើពិភពលោកនេះទេតែជាក្សត្រដ៏អង្អាចក្លាហានក្នុងកិច្ចការពារនិងពង្រីកទឹកដីថែមទៀតផង ព្រះបាទជ័យវរ្ម័នទី3ក្រោយពីព្រះបាទជ័យវរ្ម័នទី2ព្រះរាជាដំបងនៃសម័យមហានគរទ្រង់សោយទីវង្គតទៅនៅឆ្នាំ850ហើយរឺឆ្នាំ850នោះព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរៈធនៈឬព្រះបាទជ័យវរ្ម័នទី3បានទ្រង់ឡើងគ្រងរាជស្នងពីព្រះបិតាព្រះបាទជ័យវរ្ម័នទី3ដែលទ្រង់មាននិស្ស័យពីកំណើតសពព្រះទេទៅនឹងសាងអំពើល្អ ទ្រង់សោយរាជ្យដោយសុខសន្តិភាពក្នុងរយៈពេលយ៉ាងយូរខំថែរក្សានិងធ្វើឲ្យកាន់តែប្រសើរឡើងនៅភាពថ្កុំថ្កើងរុងរឿងដែលជាមរតកដែលបិតាព្រះអង្គបានបន្សល់ទុកឲ្យមកព្រះអង្គទ្រង់មានចំណងនិងចំណូលព្រះទ័យខាងការប្រមាញ់ដំរីណាស់ព្រះអង្គទ្រង់បានសាងប្រាសាទខ្លះនៅតំបន់អង្គរព្រះបាទជ័យវរ្ម័នទី3ទ្រង់គង់នៅរាជធានីហរិហរាល័យរលួសរហូតដល់គ្រិស្តសករាជ 870ហើយទ្រង់ចូលទីវង្គតទៅដោយគ្មានបន្សល់បុត្រដើម្បីស្នងរាជបន្តឡើយក្នុងពេលដែលព្រះអង្គសោយទីវង្គតទៅព្រះអង្គទ្រង់បានទទួលព្រះមរណនាមថាវិស្ណុលោកព្រះបាទអន្តរវរ្ម័នទី1ដោយព្រះបាទជ័យវរ្ម័នទី3ទ្រង់សោយទីវង្គតហើយគ្មានបុត្រនិងស្នងរាជផងនោះប្អូនជីដូនមួយរបស់ព្រះអង្គព្រះនាមអន្តរវរ្ម័នទី1 ក៏បានទទួលរាជសម្បត្តិបន្តពីព្រះអង្គនៅឆ្នាំ867នៃគ្រិស្តសករាជព្រះបាទអន្តរវរ្ម័នទី1ជាព្រះមហាក្សត្រអង្គអាចគ្លៀកខ្លាមានស្នាព្រះហស្តយ៉ាងច្រើនក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីពេលដែលព្រះអង្គទ្រង់បានឡើងគ្រងរាជក្នុងឆ្នាំ867ព្រះអង្គទ្រង់បានចាត់ចែងឲ្យជីកបារាយគឺអាងទឹកមួយយ៉ាងធំស្ថិតនៅខាងជើងរាជធានីមានបណ្ដោយប្រវែង3គីឡូម៉ែត្រនិងទទឹង 800ម៉ែត្រមានឈ្មោះថាអន្តរតដាដែលបានផ្ដល់ផលប្រយោជន៍យ៉ាងធំចំពោះវិស័យកសិកម្មនៅឆ្នាំ879ព្រះអង្គទ្រង់បានកសាងប្រាសាទព្រះគូជាប្រាសាទដែលមានប្រាង្គឥដ្ឋចំនួន 6 តម្រៀបគ្នាជាពីរជួរមុខក្រោយស្ថិតនៅលើខឿនតែមួយដើម្បីឧទ្ទិសចំពោះបុព្វការីជនរបស់ព្រះអង្គគឺមាតាបិតាជីដូនជីតាខាងព្រះមាតានិងព្រះបាទជ័យវរ្ម័នទី2 ព្រមទាំងព្រះអគ្គមហេសីរបស់ព្រះអង្គផងនៅឆ្នាំ861ព្រះបាទអន្តរវរ្ម័នទី1ទ្រង់បានកសាងប្រាសាទបាទគងនៅចំកណ្ដាលរាជធានីហរិហរាល័យដែលជាប្រាសាទភ្នំសាងអំពីថ្មភក់ដំបូងមានខឿនបីជាន់សម្រាប់តម្កល់លិង្គទេវរាជដែលមានឈ្មោះថាអិន្ទ្រេស្វរៈហើយទ្រង់បានកសាងប្រាសាទមួយទៀតនៅលើភ្នំបាយ៉ង់ដើម្បីឧទ្ទិសចំពោះព្រះសិវៈក្រៅពីសំណង់ទាំងឡាយនេះ ព្រះបាទអន្តរវរ្ម័នទី1ទ្រង់មានស្នាព្រះហស្តសំខាន់ទៀតគឺការរៀបចំលំដាប់ថ្នាក់ក្នុងព្រះរាជវង្សនិងព្រះរាជបរិពារជាន់ខ្ពស់ដែលស្ថិតក្នុងប្រព័ន្ធអ្នកដឹកនាំជាតិដែលគឺឃើញព្រះរាជាខាងក្រោយត្រះអង្គទ្រង់បានអនុវត្តបន្តគ្នាអស់ពេលជាច្រើនសតវត្សក្នុងរជ្ជកាលរបស់ព្រះអង្គទឹកដីប្រទេសខ្មែរមានវិសាលភាពធំទូលាយហើយទំនងជាមានសុខសន្តិភាពបរិបូរណាស់ចំពោះនយោបាយក្រៅប្រទេសវិញ
ព្រះអង្គបានរត់ចំណងការទូតជាមួយប្រទេសចិនប្រទេសចម្ប៉ា1កោះជ្វាព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់សោយទីវង្គតនៅឆ្នាំ867នៃគ្រិស្តសករាជដោយបានទទួលព្រះមរណនាមថាព្រះអិសារៈលោកព្រះបាទយសោវរ្ម័នទី1ក្រោយពីព្រះបាទឥន្ទ្រវរ្ម័នទី1ចូលទីវង្គតទៅនៅឆ្នាំ883ព្រះរាជបុត្ររបស់ព្រះអង្គទ្រង់ឡើងគ្រងរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទយសោវរ្ម័នទី1 ព្រះបាទយសោវរ្ម័នទី1ជាព្រះមហាក្សត្រដែលទ្រង់ជាប់ខ្សែលោហិតនិងព្រះរាជាមុនៗទាំងអស់ដែលបានសោយរាជបន្តគ្នាជាច្រើនសតវត្សនៅប្រទេសកម្ពុជានេះព្រះអង្គទ្រង់ជាព្រះរាជាមួយអង្គដែលបានទទួលការសិក្សាជ្រៅជ្រះបំផុតពីគ្រូបាធ្យាយរបស់ព្រះអង្គគឺព្រះគ្រូព្រាមវមសេវៈដែលជាសាវករបស់ព្រះគ្រូសេវៈសោមហើយព្រះអង្គក៏ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែមានស្នាព្រះហស្ថអស្ចារ្យក្នុងកិច្ចការពារ នឹងកសាងប្រទេសជាតិក្រោយពីទ្រង់ឡើងគ្រងរាជសម្បត្តិភ្លាមព្រះបាទយសោវរ្ម័នទី1ទ្រង់បានកសាងអាស្រមដែលមានឈ្មោះថាយសោធរាស្រមចំនួន100នៅសិលាចារឹកជាច្រើននៅក្នុងផ្ទៃប្រទេសហើយទ្រង់បានកសាងប្រាសាទលលៃនៅកណ្ដាលបារាយអន្តរកដាដែលជាស្នាព្រះហស្ថរបស់ព្រះបិតាព្រះអង្គផងប្រាសាទលលៃនេះជាប្រាសាទសាងអំពីឥដ្ឋមានប្រាង្គ4តម្រៀបជាពីរជួរមុខក្រោយ សម្រាប់ឧទ្ទិសចំពោះព្រះមេដាព្រះបិតានិងជីដូនជីតាខាងព្រះមេដាព្រះអង្គប្រហែលជាមកពីរាជធានីហរិហរឡ័យមានសំណង់ផ្សេងៗនិងប្រាសាទច្រើនណាស់ទៅហើយហើយដែលស្ថិតនៅក្បែរមាត់បឹងទន្លេសាបទីផងដែលនាំឲ្យមានការពិបាកក្នុងការកសាងសំណង់ផ្សេងៗទៀតទើបព្រះបាទយសោវរ្ម័នទី2សម្រេចបដូររាជធានីពីហរិហរឡ័យរលួសមកសាងរាជធានីថ្មីនៅភាគខាងលិចគឺព្រះបាទយសោវរ្ម័នទី1នេះហើយដែលបានទ្រង់សាងទីក្រុងអង្គរទី1មានឈ្មោះថាយសោធៈបុរៈដែលមានភ្នំបាខែនៅចំកណ្ដាលហើយសាងប្រាសាទបាខែនៅលើភ្នំនេះសម្រាប់តម្កល់ទេវលិង្គស្រីយសោធរេស្វរៈនៅឆ្នាំ 893ចំណែកនៅលើភ្នំក្រោមនិងភ្នំបូកដែលស្ថិតនៅអមសងខាងភ្នំកណ្ដាលនេះព្រះអង្គទ្រង់បានសាងប្រាសាទមានប្រាង្គ 3 សម្រាប់ឧទ្ទិសចំពោះត្រីមរតៈគឺព្រះព្រហ្មព្រះវិស្ណុ នឹងព្រះអេសូផងដើម្បីធានាទឹកប្រើប្រាស់និងមុខរបរកសិកម្មជាចម្បងព្រះអង្គទ្រង់បានជីកបារាយខាងកើតទៅខាងទិសឦសាននៃរាជធានីថ្មីនេះដែលមានបណ្ដោយប្រវែង 7 គីឡូម៉ែត្រនិងទទឹង1800ម៉ែត្រហៅថាយសោធរកដាក្នុងរាជព្រះអង្គសាសនាទាំងអស់មានការរីចម្រើននិងសុខសាន្តនឹងគ្នាណាស់នៅលើច្រាំងខាងត្បូងនៃបារាយនេះព្រះអង្គទ្រង់ឲ្យកសាងអាស្រមជាច្រើនសម្រាប់គណៈសាសនាផ្សេងៗ មានព្រាហ្មណាស្រមសម្រាប់អ្នកកាន់សាសនាគណៈព្រះអេសូវេសនវាស្រមជាច្រើនសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុនិងសាវកតាស្រមសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធព្រះបាទយសោវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង្អាចក្លាហានដែលសិលាចារឹកបាននិយាយបញ្ជាក់អំពីការលើកទ័ពទៅច្បាំងជាមួយនគរចម្ប៉ានិងជោគជ័យច្បាំងជើងទឹកមួយទៅលើពួកចៅសមុទ្រដែលប្រើសំពើមានក្តោងពណ៌ស ដែលអាចជាសំពើរបស់ពួកចាមឬជាសំពើរបស់ពួកឥណ្ឌូនេស៊ីថែមទៀតផងក្នុងរជ្ជកាលរបស់ព្រះអង្គព្រះរាជាណាចក្រកម្ពុជាមានទំហំធំទូលាយណាស់គឺខាងជើងទួលនឹងខេត្តយូណានប្រទេសចិនខាងលិចទួលនឹងប្រទេសភូមាខាងកើតទួលនឹងប្រទេសចម្ប៉ាខាងត្បូងទួលនឹងសមុទ្រព្រះបាទយសោវរ្ម័នទី1ទ្រង់គ្រងរាជពីឆ្នាំ 883ហើយទ្រង់សោយទីវង្គតក្នុងឆ្នាំ 900នៃគ្រិស្តសករាជ ដោយមានព្រះមរណនាមថាបរមេសេវៈលោកខ្ញុំជុនច័ន្ទបុត្រវិទ្យុអេស៊ីសេរី Washington